រដ្ឋធម្មតោពរទាំង4ប្រការនេះចម្រើនកើតមានដល់ពុទ្ធមាមកជនក្នុងទីនេះដែលបានអញ្ជើញមកអំពីទឹកទីឆ្ងាយចិត្តរួមរួមជួបជុំនៅក្នុងបញ្ញាសាដ៏ត្រកាលក្នុងវេលាគ្រាសាយនហសម័យថ្ងៃនេះស្ថិតនៅក្នុងសាលាបនភូមិពៀនរោងស្រុកកញ្ជ្រៀចញោមណាស្រុកកញ្ជ្រៀចខេត្តព្រៃវែងថ្ងៃនេះគឺជាទិវាដ៏អ្នកខត្តរិទ្ធដែលគួរឲ្យសប្បាយអធិដ្ឋអធមសូមបីទៅពពួកទេពនិករអមរមេឃទេពតាទាំងឡាយដែលនៅថែរក្សាក្នុងដែនដីភូមិនេះក៏បានទទួលនៅផុសភាបណាការការរាប់អានអំពីសំណាក់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយហើយអាចជួយកត់ជួយចាំចំណាំទុកថាជាទិវាដ៏ប្រសិទ្ធិសម្រាប់ប្រជាជនដែលនៅក្នុងតំបន់នេះគោរពជ្រះថ្លារាប់អានក្នុងព្រះពុទ្ធសាសនាផ្ដួចផ្ដើមបង្កើតជាបុណ្យមួយឲ្យឈ្មោះថាបុណ្យសាមគ្គីកំសាន្តនៅក្នុងភូមិកម្មវិធីបុណ្យនេះមានសភាពឱឡារឹកក្រឹកក្រែងដែលមានពុទ្ធបរិស័ទពុទ្ធមាមកជនមកចូលរួមយ៉ាងច្រើនបរិច្ចាគច្រាចាយចំណាយតាមទុនទានដែលមានបានបង្កើតទៅជាកម្មវិធីនេះឡើងដែលមានការចូលរួមចាប់មគ្គផលព្រមទាំងនមស្ការព្រះរតនត្រ័យសមាទានសិលចម្រើនព្រះបរិត្តរួចចប់សពគ្រប់កាលណាក៏បានធ្វើធម្មទានមួយទៀតដើម្បីជាកិច្ចជូនដល់ញាតិញោមជាពុទ្ធបរិស័ទស្ដាប់និងស្ដាប់ដើម្បីកើតការចម្រើនសតិបញ្ញាស្មារតីឯធម្មទានក្នុងទីនេះអាត្មាភាពទៀតសោតបានទទួលធរៈអ្នកងារជាអ្នកសំដែងព្រះធម៌ទេសនាហើយក៏ជាមានកតញ្ញូដែរដោយញាតិញោមក៏បាននិមន្តមកដល់ដែនដីត្រង់នេះបានទទួលនៃការរាក់ទាក់ស្វាគមន៍គួរឲ្យកក់ក្ដៅអំពីសំណាក់លោកយាយលោកតាសុទ្ធតែមានទឹកមុខប្រកបទៅដោយធម៌មេត្តានិងការរាប់រកមិនប្រកាន់មិនរើសអើងឆ្លៀតឱកាសទទួលភារៈក្នុងការសម្ដែងព្រះធម៌ទេសនាហើយក៏បន្តមុននឹងសម្ដែងក៏សូមខន្តីអភ័យបណៃអត់ទោសទុកជាខាងដើមព្រះធម៌របស់ព្រះអង្គមាន 84,000 ព្រះធម្មខន្ធអូចេះក៏ចេះមិនទាំងអស់ចេះត្រង់ណេះខ្វះត្រង់នោះបើអញ្ចឹងទេកាលណាបថ្លាបថ្លែងសំដែងទៅមានកិច្ចលើសលួសខុសឆ្គងឆ្គងរំលងបាត់បត់មិនប្រកបអក្ខរៈជាជាអ្នកបាលីសេចក្តីបកប្រែកែសម្រាយអធិប្បាយស្រាយត្រង់ណាមិនបំស្របមានការខុសឆ្គងឆ្គងរំលងដោយអចេតនាមេត្តាពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសព្រោះខ្ញុំបករណាអាត្មាភាពបាទធៀបជាមួយនឹងញាតិញោមញាតិញោមជាញោមឧបត្ថករបស់ពុទ្ធសាសនាហើយជាគ្រូអាចារ្យរបស់ខ្ញុំបករណាទៀតក្រនតញាតិញោមនឹងធ្លាប់បួសធ្លាប់សិក្សារៀនសូត្រនឹងក៏មុនខ្ញុំបករណាចេះដឹងនឹងជ្រៅជ្រះបើនិយាយពីនិស័យវិញស្គាល់ព្រះមុនខ្ញុំបករណាហើយលោកយាយលោកតាទាំងអស់ហ្នឹងបើគិតមើលទៅគ្រាន់តែគិតទៅរាប់បូកសរុបធម្មកថាដែលញាតិញោមធ្លាប់ស្ដាប់មកហ្នឹងមិនដឹងថាប្រមាណអង្គហើយទីម្នាក់តាំងតពីសម័យដើមរហូតថ្ងៃនេះអញ្ចឹងបើបូកសរុបតែប៉ុណ្ណឹងឃើញថាញាតិញោមហ្នឹងមានចំណេះទូលាយជាងអាត្មានោះអាយអាត្មាជាបច្ចុប្បន្នប្រឡប់ទៅនឹងលូតលាស់ដោះដាលកើតកាលថ្មីថ្មោង
បើតាបើនៅខ្ចីវ័យក៏នៅក្មេងសំឡេងក៏មិនតាន់ល្អសាច់ធរចាំក៏មិនតាន់ល្អិតចិត្តគិតមិនចង់ឲ្យល្អៀងឃ្លៀងឃ្លាតចាប្រពុតថាដីកានឹងថ្លានឹងថ្លែងសំដែងទៅខ្លាចក្រែងពំសំគួពំកប់អាជាស្រ័យផ្កប់លោកខាងស្រីខំខាងប្រុសផ្កប់ត្រូវខាងយាយខំខាងតាពេញចិត្តខាងអាចារ្យខំខាងដូនជីផ្កប់ខាងយុវនារីក្រែងខុសឲ្យខាងយុវជនបើពេញចិត្តខាងអ្នកនិពន្ធក្រែងឆ្កងជាមួយនឹងអ្នកកសែតហេតុដូច្នោះបើតោះឆ្កងឆ្កងយ៉ាងណាមេត្តាបណៃខន្តីអភ័យអត់ទោសសណ្ដោសប្រោសប្រាននឹងបានឆ្លាតឆ្លែងសំដែងជូនញាតិសន្តានជាទីសណ្ដាប់តាមការចែកចាំឲ្យសមគួរតាមពេលវេលានឹងកម្មវិធីបុណ្យសូមចម្រើនពរនៈមោតសភិជ្ជវៈតោអរហតោសម្មាសម្ពុទ្ធសៈនៈមោតសភិជ្ជវៈតោអរហតោសម្មាសម្ពុទ្ធសៈនៈមោតសភិជ្ជវៈតោអរហតោសម្មាសម្ពុទ្ធសៈនៈមត្ថវរតនតយៈសវន្តិយមិហត្ថាលើកប្រណមបង្គំគោរពរំលឹកនឹកសរសើរគុណព្រះដ៏មានបុណ្យភក្តវន្តមនីអរហង្គសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះដើម្បីនាំមកនៅសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការចូលកើតចូលកើតចម្រើនគ្រប់ទិនទិវារាត្រីដល់ពុទ្ធមេមកៈជនពុទ្ធបរិស័ទទាំងអស់ក្នុងឱកាសនេះហិតោបរង្គធម្មទេសនាទេសសសាមិទីតីអំពីបទនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកសំដែងចែកជូនដល់ពុទ្ធបរិស័ទសាធវោអស់លោកអ្នកសាធុសប្បុរសប្រុសស្រីទាំងឡាយព្រះធម៌ដែលនឹងត្រូវលើកយកមកសម្ដែងក្នុងទីនេះដូចដែលបានថ្លាថ្លែងជម្រាបពីខាងដើមកងកាមហាកុសលដែលតម្កល់តម្កើងឡើងក្នុងបញ្ញាសាលដ៏ត្រកាលក្នុងវេលាគ្រាខាងដើមនៃសាយនហសម័យថ្ងៃនេះឲ្យឈ្មោះថាបុណ្យរស្មីសាមគ្គីកំសាន្តភូមិបុណ្យសាមគ្គីហើយអាត្មាក៏ជម្រាបដែរថាមិនទៅលើកយកធម៌ដតីទេគឺសំដែងទៅតាមដំណើរបុណ្យបើទៅលើកយកធម៌ដតីនៃផ្សេងនោះក៏ឃើញថាគាត់ចិត្តគាត់អាជាស្រ័យបតីនៃអស់លោកជាពុទ្ធមេមកៈជនក៏ពិតមែនហើយក៏ប៉ុន្តែក្រែងកូនក្មេងចៅចំនួនក្រោយគ្នាចង់ដឹងពីទង្វើធ្វើនឹងវាមានប្រយោជន៍អីសនុកងាយស្រួលនឹងកាន់តាមបន្តទៅទៀតបាទអញ្ចឹងនិយាយពីរឿងបន់កំសាន្តភូមិនឹងជួនញាតញោមទៅតាមការចេះចាំឃើញក្នុងកម្ពីខ្លះបន់នេះអាត្មាធ្លាប់ដើរតាមបណ្ដាខេត្តនៃប្រទេសកម្ពុជាយើងគេហៅឈ្មោះខុសៗគ្នានៅខាងតាកែវកពតកំពង់ស្ពឺគេឲ្យឈ្មោះថាបន់តាលៀនសំដៅក្រោយទៅពីធ្វើស្រែចម្ការច្បារដំណាំច្រូតកាត់ប្រមូលផលស្រូវរួចគេធ្វើបន់ព្រៀបដូចជាការជប់លៀងភូមិមួយអញ្ចឹងហើយអាត្មាទៅចូលរួមកលែងគេនោះញោមមកនិយាយពីគេដាំស្លបបោបពាកមានបង្អែមមានអីគ្រប់ផ្ទះគេដាក់តាមតាមមុខផ្ទះហើយគេចាំហៅញោមឲ្យហូបប៉ុនល្ងាចណាណាហៅបានច្រើនជាងគេគេថាបន់បានច្រើនណាស់ហើយដល់គេនិមន្តប្រសងមកសូត្រមន្តកដាលភូមិអញ្ចឹងសប្បាយក្រឹកក្រែងពេលព្រឹកក៏អញ្ចឹងដែរ
គេឆ្លោគេដាំមកយ៉ាងច្រើនយកមកប្រកិតកាគេបរិបោមិនខ្វះគេឲ្យឈ្មោះថាបនតាលៀនលៀនលៀននឹងគឺលៀនស្រូវកន្លែងគេបញ្ជាន់ស្រូវបានន័យថាគេរួចរាល់ពីផលប្រមូលស្រូវនឹងទៅហើយតានឹងមកពីបាលីថាតារៈតរៈទៀតគេប្រែថាឆ្លងហ៎ខ្មែរយើងថាឆ្លងលៀនក៏បានដែរហើយដល់តានឹងខ្មែរយើងហៅតាតាទេដូចជាធម្មតានឹងធម្មតាបេតានឹងបេតាអញ្ចឹងបានគេថាតាលៀនគេคลายពីអតតមកទៅសេជាអតដថាតាលៀនដែរនៅត្រកភូមិខ្លះទៀតគេមិនហៅថាតាលៀននេះគេហៅថាតាភូមិគេបន់តាភូមិអានឹងក៏បន់ដូចគ្នាអញ្ចឹងដែរបណ្ដាខេត្តខ្លះទៀតគេមិនប្រើពាក្យថាតាភូមិទេគេថាតាកដាលភូមិពីព្រោះបន់នឹងមិនមែនធ្វើនៅផ្ទះបកុលណាមួយគេធ្វើកន្លែងរួមគ្នាគេសន្មតថាកដាលភូមិចាហើយបើនៅត្រកជួរខាងតលេទៀតគេអត់មានថាកដាលថាខាងនេះគេថាបន់ដាតលេតូចតលេធំយើងក៏មានធ្វើដែរគឺប៉ុន្តែគេធ្វើហើយត្រូវប្រាំងឯណោះបានធ្វើដល់ខែចែកហ៎ញោមមកគេហៅថាបនតាអាត្មាទៅចូលរួមភិនធិបនតែមួយហ្នឹងហើយដោយឡែកខាងពីរាងយើងឯណោះគេច្រើននិយមហៅថាបនកដាលភូមិឬក៏បនតាចឹងដែរបនកដាលភូមិបនតាមគីឥឡូវមកដល់ត្រកយើងនេះគេហៅថាបនតាមគីបនហ្នឹងមិនខុសគ្នាទេគឺបនតាលៀនបនតាភូមិដាកដាលភូមិសាមគ្គីហ្នឹងគឺបនតែមួយហ្នឹងឯងហើយចុះបនហ្នឹងមានប្រភពចេញមកពីណាបើរឿងត្រាវជាមើលប្រភពទៅមានបានគេធ្វើបើមិនមានគេមិនធ្វើពាក្យថាបនតាភូមិនេះសំដៅទៅលើហើយត្រូវស្រែត្រូវប្រាំងគឺគេធ្វើឲ្យមានសេរីសួស្តីនៅក្នុងភូមិក្នុងជំនឿពុទ្ធសាសនាយើងអមនុស្សមាននៅគ្រប់ទីកន្លែងទាំងអស់មានអរុកអរិយនតាទេវតានៅគ្រប់ទិសទីតាមព្រៃព្រឹក្សាតាមភូមិតាមស្រុកដែលគេឲ្យឈ្មោះថាតាមភូមិគេហៅភូមិទេវតាហើយបើនៅតាមស្រុកអីតាមវាលបឹងអីទៅគេហៅថាអរុកទេវតាអរិយទេវតាអាកាសទេវតានៅលើអាកាសសមុទ្រទេវតាទេវតានៅក្នុងសមុទ្រអញ្ចឹងបុរាណាចារ្យក្នុងគម្ពីរធម្មបទរបស់ពុទ្ធឃោសាចារ្យគេលើកឡើងអំពីការហើយត្រូវនឹងគេធ្វើបន់មួយនឹងគេចេញប្រភពមកពីចលកាលនិងមហាកាលពីអ្នកបងប្អូនអពុកម្ដាយស្លាប់ចោលអស់ទៅនៅពីអ្នកបងប្អូននៅធ្វើស្រែធ្វើស្រូវនឹងបានខលច្រើនដល់តែពេលឆ្នាំមួយនោះត្រូវមិនតាន់ច្រោតទេនិយាយពីចលការជាប្អូនទៅមើលស្រូវទៅឃើញទាំងហើមស្រូវញោមខ្មែរយើងប្រើពាក្យសាមញ្ញតាមតំបន់គេថាស្រូវហើមញោមណាស្រូវមានទាំងហើមហ្នឹងវាមានក្របនៅពីក្នុងហ្នឹងវានៅទន់ទន់អាប្អូនហ្នឹងទៅដកមួយពីរយកមកហូបមើលទៅឃើញវាផ្អែមអញ្ចឹងបែកគំនិតតែបើដកអាហ្នឹងវាទៅប្របប្រគិនប្រសំធ្វើប៉ុនម្ដងប្រហែលជាបាត់ប៉ុនច្រើនណាស់របស់ហ្នឹងឆ្ងាញ់ត្រឡប់មកផ្ទះវិញមកប្របបងបងណាដកទាំងហើមត្រូវយើងធ្វើបន់ប្រគេនលោកម្ដងបងថាណែក៏មិនលេងផ្ដេសផ្ដាសអញ្ចឹងគេមិនដែលធ្វើអញ្ចឹងទេវាបង្ហាញខ្លួនឯងអាត្រូវកំពុងតែមានទាំងហើមអញ្ចឹងទៅដកយកទាំងហើមត្រូវនឹងយកមកធ្វើបន់ធ្វើនឹងធ្វើបង្ហាញខ្លួនឯងកុំធ្វើអត់បានទេកុំធ្វើអញ្ចឹងបូននឹងបច្ចិតចិត្តជ្រះខ្លាខ្លាំងឡើងខ្លាំងឡើងនៅតែទៀមទាបងធ្វើមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃរហូតបកែកតោះតែងខ្វែងគំនិតឆ្លោះគ្នាបងចង់ធ្វើបន់បងមិនឲ្យធ្វើច
ស្លូកនេះចែកដីគ្នាតែហ្មងចែកត្រូវគ្នាពាក់កណ្ដាលម្នាក់ក៏ចែកគ្នាមែនទៅញោមនិយាយពីប្អូនបានចំណាយខ្លួនឯងហើយក៏ដើរហៅមិត្តភក្តិមកទៅជួយហែកដង្ហើមត្រូវខ្ញុំទៅជួយហែកយកមកធ្វើបបោប្រគិនបតង់បបោធ្វើបុតក្រឹកក្រែងថ្ងៃហ្នឹងប្រាប់តែស្អែកទៅមើលឡាកន្លែងហែកហ្នឹងត្រូវពេញឡើងណែនវិញដដែលគាត់ឃើញហែកអស់ចាវាមិនដែលមានសោះពីដើមមកត្រូវហែកអស់ត្រាប់តែមានអញ្ចឹងញោមកដល់តែពេលអញ្ចឹងគាត់ជ្រះខ្លាគាត់ធ្វើតែមកធ្វើបន់ដល់ថ្ងៃច្រូតក្រនច្រូតត្រូវហើយប្រមូលកដាប់ដាក់ទុកនៅតាមត្រែហ្នឹងរត់មកធ្វើបន់មកតាសិនដល់តែពេលប្រមូលកដាប់នឹងបោករួចត្រាច់ធ្វើបន់មកតាទៀតប្រមូលត្រូវនឹងដាក់លៀនចប់សពគ្រប់អស់នៅក្នុងជំរុកបានលើរាល់ឆ្នាំទៀតឆ្នាំហ្នឹងគាត់ធ្វើបន់មកតាទៀតអញ្ចឹងហើយទំនៀមឃើញគាត់នឹងតាំងពីពេលនោះមកមិនដែលក្រនិយាយពីស្រូវវាចេះតែកើតកើតចម្រើនឡើងរាល់ឆ្នាំគេឲ្យឈ្មោះស្រូវនឹងថាប្របីស្របថាប្រមេនឹងជាអ្នកចិញ្ចឹមយើងហ្នឹងញោមអញ្ចឹងដល់តែធ្វើបន់ស្រូវនឹងវាចេះតែបានផលនឹងកើតឡើងកើតឡើងអ្នកស្រុកគេឃើញអញ្ចឹងគេនាំគ្នាធ្វើបន់តាមគាត់ក៏ប៉ុន្តែដល់តែធ្វើញឹកគេអត់មានពេលវេលាគេចាំសរុបគ្នាពេលដែលឲ្យស្រូវចាំធ្វើតែម្ដងអញ្ចឹងហើយបានជាប់ទំនៀមមកពីដើមតាឲ្យត្រូវហើយអង្គគេនាំគ្នាធ្វើបន់ដល់កក្រឹកកក្រែងគឺបន់តាភូមិបន់សាមគ្គីរបស់យើងហ្នឹងហើយនឹងទំនៀមទម្លាប់ជាប់ពីចលកាលមហាកាលនឹងតាំងពីជំនាន់ព្រះមកដែរខ្ញុំនៅក្នុងគម្ពីរ3នៃធម្មបទអាត្មាសំដាយសង្ខេបប៉ុប៉ុណ្ណេះពីរឿងប្រវត្តិចលកាលមហាកាលដែលនាំអាចឲ្យទៅជាបន់តាលៀននេះកើតឡើងនិយាយពីក្នុងកពីធម្មបទដែរនិយាយពីយើងបន់តាភូមិម្ដងចោះតាភូមិនឹងភូមិយើងវាមានស្អីញោមគេថាមនុស្សយើងនៅទីណាទេវតាអាស្រ័យនៅតែនឹងជួយឲ្យសុខឲ្យទុក្ខយើងដែរញោមដែលលើគេហៅថាជំនាញផ្ទះទេមានជំនាញផ្ទះមានជំនាញទុកប៉ុន្តែក្នុងកម្ពីមិនដាក់ជុំទេគេដាក់ថានាងនាងផ្ទះនាងទុកជាដើមនាងរទេសអានឹងគឺទេវតានៅលើផ្ទះជាមួយយើងទេវតានឹងមើលនៅក្នុងកម្ពីអភិធម្មញោមអភិធម្មអាត្មាបានឃើញការបកស្រាយអំពីទេវតានៅតាមផ្ទះនឹងមកពីដើមឈើមកទេវតានឹងនៅតាមដើមឈើក្នុងព្រៃភ្នំនឹងកំណត់ការជ្រុកទេវតាអាស្រ័យនៅដើមឈើណាមួយជាវិមានមិនមែនគេមានបាបទេគេមានបុណ្យគេទៅសោយសម្បត្តិក៏ប៉ុន្តែសម្បត្តិរបស់គេនឹងអាស្រ័យជាមួយដើមឈើនឹងមកអស់បុណ្យគេទៅដល់តែយើងតែកាប់ចំអាដើមឈើនឹងយកមកធ្វើផ្ទះទេវតានឹងត្រូវមកនៅផ្ទះជាមួយយើងនឹងមកតាមឈើនឹងមកអស់អាយុគេហើយអាយុគេវែងហើយបើយើងយកមកធ្វើទុកទេវតានឹងក៏ជាប់តាមមកនៅទុកនឹងដែរប៉ុន្តែយើងមើលមិនឃើញទេទេវតានឹងជួយឲ្យសុខឲ្យទុកយើងញោមដែលយើងហៅថាជំនាញផ្ទះអាត្មាតែងជួបប្រទះមានផ្ទះខ្លះហៅម្ចាស់ហៅម្ចាស់ម្ចាស់មិននៅចេះឆ្លើយញោមពេលគេដើរទៅហៅផ្ទះនឹងទៅម្ចាស់មិននៅសោះប៉ុន្តែលឺមនុស្សឆ្លើយឡើងទៅរមើលមិនឃើញហើយផ្ទះនៅសពថ្ងៃគឺនៅមាននៅខាងលិចនៅមានអញ្ចឹងញោមមានមួយទៀតនោះភ្លើងឆេះរៀលពីចង្ក្រានមកចិត្តឆេះដល់ជញ្ជាំងទៅហើយទៅដាស់ម្ចាស់ផ្ទះឲ្យតលភ្ញាក់ដាក់ថាឡើងដេកទៅអីភ្លើងឆេះផ្ទះឡើយម្ចាស់ងើបមកទៅរត់ទៅមើលចង្ក្រានឃើញភ្លើងចិត្តដល់ជញ្ជាំងមែនសួរថាណាអ្នកដាស់នឹងហើយគេហៅថាទេវតានៅផ្ទះជាមួយទេវតានឹងប្រពុតតងត្រង់អនុញ្ញាតសម្ដែងថាយើងធ្វើបន់អីកុំឲ្យភ្លេចគោរពនៅទេវតាជាស្ដេចទេវតាទាំង4ផងញោមខែនឹងបានជាពិធីបន់អីសូត្រមុននេះមិនចោលទេគាត់សាក់គេតំងតាយហ្នឹងហៅទេវតាតាពុទ្ធបរិស័ទអ្នកណាឲ្យសក់ទេវតាថែអាសាទុកជាមួយហើយបើយើងនៅមិនបានសក់ទេយើងមិនចេះគោរពបប្រតិបត្តិ
បន្ទោបងមិនអនាម័យទេវតានឹងក៏មិននៅຕົកជាមួយយើងដែរនិយាយពីទេវតានៅក្នុងភូមិក្នុងស្រុកនឹងក៏មានបើភូមិស្រុកនឹងយើងអាតាធ្វើបន់ធ្វើទៀនទៅបើទិសឲ្យទេវតាទេវតានឹងក៏ជួយថែរក្សាយើងក៏ឲ្យຕົកក៏ឲ្យសុបាយហើយបើយើងអ្នកគ្រប់គ្រងបានຕົកទេវតាក៏ຕົកមេឃក៏ភ្លៀងបង្អល់មកជោគជាប់នេះមានសម្ដែងនៅក្នុង3ដក ភាគ 42 ញោមចតុកៈនេះបាននិយាយពីទេវតាពាក់ពាក់ព័ន្ធជាមួយធម្មជាតិដែរតាញោមដល់តែពេលអញ្ចឹងនិយាយពីភិក្ខុទៅនៅព្រៃភិក្ខុទៅនៅព្រៃនឹងស្រាប់តែទេវតាហ្នឹងវាសាក់តិចជាងភិក្ខុមិនហ៊ាននៅពីលើដើមឈើទៅចុះមកនៅក្រោមលោកនិមន្តទៅបានបណ្ណបាតបាត់លើកោចៅឡើងលើដើមឈើលោកត្រឡប់មកវិញចុះទៀតហើយដបងស្មានដល់លោកនឹងនៅតែមួយថ្ងៃពីរដល់លោកនៅយូរបបាក់ឡើងចុះពេកគិតដេញលោកចេញក៏បាននិមិត្តខ្លួនធំធំឈរលើមេឃនឹងគម្រាមបដិញលោកឲ្យរត់ទៅវិញកាច់មេឈើគប់លោកឲ្យសំឡេងសម្រែកខ្លាំងខ្លាំងលោកឃើញអញ្ចឹងលោកភ័យញោមលោកជាបុត្រជនរត់តម្រង់វត្តជាតពន្ធទៅប្រដាំងព្រះបងក៏ប្រាប់ថាអ្នកទាំងឡាយមកពីអ្នកទាំងឡាយមិនបានចម្រើនធម៌ដល់ពពួកទេវតានោះបាទអញ្ចឹងអ្នកទាំងឡាយចូលយកករណីអាមេតាពោតនេះទៅសូត្រឲ្យបាន3ដងទៅហើយមិនមែនជាធម៌បល័យដេញខ្មោចទេញោមយើងច្រើនថាធម៌ករណីនឹងធម៌ការពារកម្ចាត់ខ្មោចលោកតាមពិតអត់មានដេញខ្មោចទេគឺសូត្រខ្សែមេត្តាដល់ពួកទេវតាទេវតានឹងបានដឹងដំណឹងនឹងក៏លែទៀតមានយើងបានពីខំសងយកទៅសូត្រវិញទៅកន្លែងនោះបែរទៅជាសុខសប្បាយអញ្ចឹងក៏កើតជាប្រភពធម៌ករណីមួយនិយាយពីមួយទៀតមនុស្សពីខោកសងជំនាន់ដើមទៅគង់នៅតាណាពួកព្រាយអសូរកាយនិងបិសាចមួយចំនួនបិសាចគឺពពួកស៊ីសាក់សពញោមពួកបិសាចនឹងដែលយើងហៅតាមរឿងព្រេងថាយក្សសម្ដេចជួនណាត់លោកបកស្រាយនៅក្នុងស្នាព្រះអស់ចុងក្រោយយក្សនឹងគឺពួកព្រាយបិសាចហ្នឹងឯងមិនមែនមុខកបែងកបាបដូចតែក្នុងរោងល្ខោននឹងទេកុំឲ្យយើងថាទៅរយយក្សឯណាមិនឃើញយក្សនឹងគឺព្រាយបិសាចពួកនឹងពីដើមចាំចាប់ពីខោសងណាអ្នកដែលមិនជ្រះថ្លាទៅឃើញលោកណទៅទៅបៀតបៀនធ្វើបាបលោកស្ដីឲ្យលោករស់រឿងលោកបៀតបៀនកែបច្ចៈតឡោកកបាជាស្ដេចនៃទេវតាឃើញហេតុមិនស្រួលមកថ្វាយអង្គមព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនសាវៈរបស់ព្រះអង្គទៅគង់នៅតែនៅតំណអមនុស្សកាចកាចបីសាច់ព្រាយមួយចំនួនគេមិនជ្រះថ្លាទេគេធ្វើបាបអញ្ចឹងសូមឲ្យព្រះអង្គបរិញ្ញព្រះបរិទ្ធមួយទៅដើម្បីលោកយកទៅសោតទៅពួកអមនុស្សនឹងមិនធ្វើបាបបែរជាតាមការពៀវិញប្រពុតក៏អនុញ្ញាតបង្រៀនព្រះបរិត្តមួយឈ្មោះថាដានារយៈសោតដែលយើងតែយកមកសោតគឺនៅមោមេតាប្រពុតធានងនិងវិបស្សនាមនចខមន្តតៈនឹងដើម្បីអីដើម្បីសោតទៅជូនដល់បន់តំណងមានអមនុស្សមានខ្មោចយៈមានព្រៃបិសាចប្រមាណតាមថែអតាការពៀយើងទាំងអស់គ្នាបិការពៀមែនពួកពិខុសសងលោកនិមន្តទៅណាប្រពុតអមនុស្សនៅកន្លែងនោះតាមថែអតាការពៀហើយបើសំដែងអញ្ចឹងដឹងជាញោមជឿឬមិនជឿយើងចាំមើលតើការពារមែនឬអត់ជាធម៌មានឋិតឋានក្នុងគម្ពីរធម្មបទដែលយើងធ្វើបន់នេះធ្វើបន់តាលៀនតាភូមិនឹងក៏មានប្រភពចេញមួយទៀតពីរឿងនាងកាលៃយកណីកាលៃយកណីនឹងកើតជាខ្មោចព្រាយបិសាចហ្នឹងហើយដែលយើងហៅថាយកណីនឹងក៏ប្រភេទបិសាចហ្នឹងដែរញោមមកពីជាតិមុននិយាយពីប្រពន្ធចុងប្រពន្ធដើមអាប្រពន្ធតាមវាអត់មានកូនសោះហើយម៉ែក្មេកនឹងភ័យណាស់តើអត់កូនទេវវអត់មានអាណាស្នងតំណែងទៅរកប្រពន្ធចង់មួយទៀតយកមកឲ្យកូនប្រុសហ្នឹង
នាងប្រពន្ធតាមចំណែនថានាងប្រពន្ធចង់នឹងមានកូនមកអត្រប់សម្បត្តិបានតែប្រពន្ធចង់ហើយបើអញ្ចឹងក៏ឲ្យគេមានកូនឲ្យសោះដល់តែនាងនឹងមានកូននាងឯនេះដូចផ្សំឆ្នាំតលាក់កោអឺនាងឯនេះឆ្នាំនេះរសាកោនាងហូបទៅមានកម្លាំងនាងនឹងយកមកហូបទៅធ្លាក់កូននឹងស្លាប់អស់មួយជាពីរអញ្ចឹងទៅញោមអស់ញយញយលើកក្រោយគេដឹងគេថានាងនេះខូចតើលេងទម្លាក់កូនឯងទម្លាក់កោឯងអញ្ចឹងនាងនឹងដឹងអញ្ចឹងហើយខំពេចងពៀតែមកនាងឯងចាំមើលជាតិក្រោយយើងនឹងស៊ីកូននាងឯងវិញម្ដងដល់តែចងពៀអញ្ចឹងទៅហើយស្រាប់តែស្លាប់រៀងខ្លួនទៅអ្នកតាទម្លាក់កូនឯគេហ្នឹងញោមកើតទៅជាតាមន់ហើយនាងតែស្លាប់កូននោះកើតមកជាឆ្មានៅផ្ទះកដែលហ្នឹងអាមន់នឹងបងបានប្រមាណឆ្មាទៅពីបង្ហើយទាំងអស់បងបានមួយឆ្មាទៅពីមួយបងពីរឆ្មាទៅពីរមេមន់ខណៈចងគំនុំជាមួយឆ្មានាងឯងចាំមើលមិនអីទេឲ្យតែនាងឯងជិតក្រោយអាចនឹងទីកូននាងឯងវិញម្ដងគុំគ្រាចឹងទៀតស្រាប់តែឆ្មានឹងវាស្លាប់មកកើតជាសត្វមរឹកនៅក្នុងព្រៃនិយាយពីមេមន់ស្លាប់ទៅកើតជាសត្វខ្លាអពីអ្នកនឹងឃើញគ្នាដូចជាត្រូវវិជាតិណាមកមែនមនុស្សយើងរាល់ថ្ងៃចឹងញោមអ្នកខ្លះឃើញគ្នាភ្លាមស្រឡាញ់គ្នាភ្លែតអ្នកខ្លះឃើញគ្នាវាស្អប់គ្នាភ្លាមជឿការពាក់ព័ន្ធជាប់វិជាតិមុនមកចឹងអាខ្លានឹងឃើញតែមរឹកនឹងស្អប់មរឹកនឹងឲ្យតែមានកូនចាំទីតែកូនមរឹកនឹងអញ្ចឹងមកជាតិនឹងគ្មានបានកូនមួយទេបានមួយមកខ្លាទីអស់បានមួយមកខ្លាទីអស់អាមរឹកនឹងគុំទៀតនឹងឯងចាំមើលណាជិតក្រោយឯងស៊ីកូននឹងឯងវិញម្ដងដល់អាថាចឹងទៅហើយនាងនឹងស្លាប់ទៅកាជយៈកណីទៅមកគឺព្រីបេសាចនឹងឯងញោមកម្អយប្របាក់ឆ្ងល់ហើយក៏ត្រាប់តែសត្វខ្លានឹងស្លាប់មកមកកើតជាមនុស្សមានកូនធម្មតាឯយៈកណីដែលអាស្រ័យដើរទីគម្រងសាក់ស្របលិទ្ធហូបពេអីតាមភូមិតាមត្រុកនោះថ្ងៃមួយក្លែងឃើញនាងនឹងតកូនឃើញកូនខ្ចីស្គាល់ដល់ថាថាប្រត្រូវអញជាតិមុនផែកលាននិមិត្តឲ្យឃើញភ្នែកត្រោះញោមដេកចាប់យកកូននាងនឹងនាងនឹងឃើញតយៈករណីនឹងភ័យខ្លួនដឹងថានាងនឹងមកចាប់ទៅដើមកូនបីកូនរត់យកតែមកឈ្នះដៃហើយនាងយៈករណីនឹងចេះតែពីរត់ដេកតាមក្រោយរត់រត់រត់ចូលដល់ប្រង់តាវថៃរត់កាត់វត្តចេត្រពន្ធឃើញព្រះអង្គកំពុងសំដែងធម៌រត់លែងរួចទេនឹងយកកូនទៅដាក់មុខព្រះបោះដាក់បោះអាយៈកណីនឹងប្រុងលោកយកខ្លាចព្រះអធិញយកគង់អគុយនៅតែនឹងបងដឹងអញ្ចឹងបងក៏សំដែងធម៌អ្នកទាំងពីរនឹងស្ដាប់បងសំដែងថាពីរទាំងឡាយមិនអាចរងាប់ដោយការចងពីរទេអញ្ចឹងបើនៅតែចងពីរអញ្ចឹងរាប់លៀនរាប់តែចិត្តនៅតែធ្វើបាបទៅវិញទៅមកទៅវិញទៅមកអញ្ចឹងញោមណាដូចជាស្ដីឲ្យគេថ្ងៃហ្នឹងអញ្ចឹងថាគ្រាន់បើញោមដល់ថ្ងៃក្រោយគេស្ដីឲ្យយើងវិញទៅដែរថ្ងៃហ្នឹងយើងខឹងគេយើងខោបគេពីបេកញោអូថាឯងគ្រាន់បើថ្ងៃក្រោយគេខោបឯងពីបេកញោវិញទៅដែរហេថ្ងៃហ្នឹងបំផាស់មុខតានឹងយាយនឹងនៅកដាគេណោមនឹងទៅមកឲ្យវាស្គាល់បានបានស្គាល់ខ្ញុំថ្ងៃក្រោយគេបំផាស់មុខយើងវិញដែរអញ្ចឹងប្រពន្ធថាពៀមិនអាចរងាប់ដោយការមិនចងអ្នកកាចងពៀបានទេពៀត្រូវតែរងាប់ដោយការមិនចងពៀអ្នកទាំងពីរនឹងស្ដាប់ធរនឹងចប់ជ្រះថ្លាទៅក៏សំគ្នាទៅពួកម៉ាក់អញ្ចឹងយើងលែងចងពៀគ្នាពីព្រោះអាលឹកមើលជាតិទៅពីកន្លងមកចងពៀគ្នាអញ្ចឹងយើងលែងចងព្រាគ្នា
ប៉ុន្តែពួកម៉ាមិនទៅមួយមនុស្សមួយព្រាយភាសាអញ្ចឹងញោមធ្វើមិនទៅនាងនឹងថានៅត្រង់ភូមិនឹងដែរគេធ្វើខ្ទមឲ្យនៅយើងហៅថាធ្វើអាត្រង់អញ្ចឹងចុះដូចជាខ្ទមអ្នកតាអញ្ចឹងគេធ្វើខ្ទមទៅហៅនាងខ្មោចព្រាយនឹងឲ្យមកនៅខ្ទមនឹងទៅនាងនឹងក៏មិននៅនឹងទៅហើយប្រជាជនក្នុងភូមិនឹងនៅក្នុងភូមិនឹងមិនបៀតបៀនគ្នាទេវតាក៏មិនបៀតបៀនគ្នាភ្លៀងធ្លាក់ជោគជន់ស្រុកមានបញ្ហាអីតិចតួចនាងព្រះវិសាចនឹងប្រាប់ជួយទាំងអស់ដល់អញ្ចឹងគេអាណិតគេជ្រះថ្លាញោមហើយពេលហើយត្រូវហើយអង្គទៅគេយកបាយយកអង្គទៅដាក់ថ្វាយនាងនឹងគេហៅគ្រឿងប្របីស្រុកឲ្យនាងព្រះវិសាចនឹងហូបទៅនាងយក្ខិនីនឹងដល់តែពេលនាងនឹងចេះចេះបកកែចេះមើលគេអមនុស្សគេត្រេករបៀបប្រភេទដូចជាថាមិនមែនជាមនុស្សយើងដូចជាពួកព្រាយពួកទេព្រះដាហ្នឹងគេច្រើនចេះមើលដឹងណាញោមគេប្រាប់ណែឆ្នាំហ្នឹងមេឃអត់ទៅភ្លៀងទេកុំធ្វើស្រែលើទួលឲ្យសោះធ្វើរតនីបប្រជាជននាំគ្នាធ្វើតនីបតាមនាងហ្នឹងទៅបានផលកក្រឹកកក្រែងមកច្រើនចឹងគេយកមកតែដាក់ឲ្យនាងហ្នឹងទៀតធ្វើប៉ុនឲ្យនាងហ្នឹងចែកឲ្យនាងហ្នឹងដល់តែឆ្នាំនេះទឹកឡើងខ្លាំងលេចត្រមន្តនីបអស់នាងនឹងមកប្រាប់ណែមហាជនណាប្រយោលសອບអីចឹងណាញោមតាមរយៈប្រយោលសອບតាមរយៈអីចឹងមកប្រាប់ណែមហាជនកុំធ្វើតនីបឲ្យសោះអលួយអស់ឆ្នាំហ្នឹងឲ្យធ្វើកន្លែងខ្ពស់ខ្ពស់គេទៅធ្វើទីខ្ពស់ខ្ពស់តាមបានផលរាល់ឆ្នាំអញ្ចឹងចាប់ពីការនាំមកក្រោយទៅពីឡើងពីធ្វើស្រែធ្វើប្រាំងមកពីនាំគ្នាធ្វើបន់ជូននាងណាមានសំណែនតែព្រេមព្រះតាមនុស្សចំនួននឹងជាប់រហូតទៅនឹងហើយគឺជាការចែកចាយផ្សាយបុណ្យដល់តែក្រៅពីការសំណែនតែព្រេមយើងក៏ធ្វើពិធីបុណ្យតាមពុទ្ធសាសនាគឺឧទ្ទិសឲ្យពួកទេវតាឧទ្ទិសឲ្យអរុគអរិយណតាដែលថែអាសាស្រុកភូមិយើងនាំសុខសន្តិភាពមកដល់យើងបានវាការទៅជាទំនៀមបុណ្យតាមភូមិនឹងជាប់បន្តសពថ្ងៃនឹងទៅញោមគណៈយើងក៏ធ្វើទៅតាមលំនាំរឿងរ៉ាវនឹងក៏ជាប់មានហោហែចឹងមកហើយនឹងឲ្យរឿងតាភូមិរឿងមួយទៀតពេលដែលទេវតានឹងបានសុខបានស្រួលសន្តិភាពអត់បៀតបៀនទេតាមខែអាសាញោមមានអមនុស្សមានបីសាច់មកពីស្រុកប្រទីប្រំយកជំងឺរាតត្បាតមកប្រឡែកបរិយក្នុងស្រុកយើងនឹងក៏អមនុស្សនឹងជួយទប់ទល់ជួយការពារហើយចូលចិត្តខែអាសាយើងអញ្ចឹងណាហើយបើសិនជាយើងមានទុកមានភ័យអសន្នរមែងទេវតានឹងតាមជួយតាមថែរក្សាឲ្យរួចផុតពីទុកពីភ័យអញ្ចឹងបានយើងធ្វើបុណ្យឧទ្ទិសឲ្យពួកទេវតានឹងញោមណាហើយនិយាយពីធ្វើបុណ្យឧទ្ទិសទៅឲ្យពួកទេវតាអរុគអរិយណតានឹងមិនមែនចាប់បាច់ទៅនៅភូមិយើងនឹងទេសូមបីអ្នកទៅនៅឋានទេវតាតោតੰងចាតំយាមាដោះសិទ្ធនឹងមានរតីនោះហើយក៏ដោយក៏យើងក៏ទឹទៅបានរហូតដល់ប្រអិនប្រំក៏ទឹទៅបានដែរអញ្ចឹងបាននិយាយពីតាមួយនោះគាត់ធ្វើបុណ្យអីម្ដងនោះញោមក៏ទឹទៅដល់ប្រអិនទឹទៅដល់ប្រំទឹទៅដល់យមរាជស្រាប់ទៅដល់ពេលគាត់ស្លាប់ទៅគាត់វល់វល់អារម្មណ៍នោះវាភ្លេចវាផ្នែកពិចារណាធម៌ទៅអារម្មណ៍គាត់កម្មមួយកម្មនិមិត្តមួយអកតេនិមិត្តទាញចំប្រើឲ្យឃើញអំពើបាបស្លាប់ព្រោះចូលទៅក្នុងរូបដល់តែចូលទៅគេយកទៅកន្លែងយមរាជទៅយមរាជសួរថាតើឯងកាលនៅមនុស្សដែលធ្វើបុណ្យនេះទេមិនដែលទេតែបើយមរាជជួយរត់នឹកប្រមោះត្រឹកឃើញណែតាតើមកធ្វើបុណ្យម្ដងកាលមួយនោះថ្ងៃប្រណេះប្រណេះធ្វើបុណ្យឲ្យអត់ទិសផលនឹងមកឲ្យខ្ញុំខ្ញុំដឹងដែរ
ដល់អញ្ចឹងទៅបានតានឹងនឹកឃើញអើមែនខ្ញុំធ្វើបន់មែនដល់អញ្ចឹងគ្រាន់តែត្រេកអរនឹងបន់នឹងចេញរួចប្រុចពីនរនឹងភ្លាមញុំឃើញណាអញ្ចឹងអាត្រៃមកពីអីអាត្រៃពីទេវតាប្រានប្រព្រំនឹងជួយរត់នឹកបន់យើងដែរតាហេតុនឹងហើយបានព្រះអង្គកាលនៅជាប្រពន្ធទេសាទព្រះអង្គធ្វើទៀនព្រះអង្គតែជ្រោចទឹកសកលទាំងរីព្រះអង្គចាក់តែជ្រោចទឹកពេកណោតក្រព្រះអង្គតែឲ្យទេវតាទាំងអស់ជាសាក្សីដើម្បីជាកិច្ចជួយដឹងជួយលឺដែរតាញោមតាំងពីកើតជាសវណ្ណសាមកើតជាអីមានភ័យមានអត់ឲ្យទេវតាជាសាក្សីអញ្ចឹងទេវតានៅក្នុងស្រុកក្នុងភូមិយើងនឹងរមែងបានផលប្រយោជន៍សេចក្តីល្អពីយើងធ្វើបុណ្យជូនរាល់ឆ្នាំនៅមានមកបែបទៀតយើងនិមន្តប្រសងមកសូត្រមន្តដាភូមិហើយសូត្រមន្តដាភូមិនឹងមានប្រយោជន៍អីដែរញោមមកពីសម័យពុទ្ធកាលដោយអាត្មាលើកឡើងមិញអញ្ចឹងអមនុស្សបៀតបៀនតែងតែមាននិយាយពីក្រុងវេសាឡីពួកអមនុស្សព្រៃបីសាចូលមកទៅវាបង្កើតជាជំងឺអាហេវាទ្រុកនិងអតន្តរោគឈឺងាប់គោងាប់កបីងាប់ជ្រូកពីផ្ទះមួយទៅផ្ទះមួយងាប់ហោហែរៀលដាដល់មនុស្សហើយមនុស្សនឹងដំបងងាប់មួយងាប់ពីរយូរយូរលេងរាល់ថ្ងៃមួយថ្ងៃពីរបីមួយថ្ងៃពីរបីប៉ែតបិចកំហិចរត់ទៅមកព្យាបាលមិនឈ្នះទេញោមអាសន្នទ្រោកផងអាហេវាទ្រោកផងគ្មានទេឈឺខ្យល់ចាប់ស្លាប់រៀលថ្បាតស្លាប់ពេញនគរទាំងអស់ប៉ែតរត់ចោលអស់ព្យាបាលមិនឈ្នះគេមិនដឹងតរមសយោបាយជួយអាម៉េចកាត់ចោរកម្មកាត់ទុរភពផងអីផងរាំងភ្លៀងទៀតញោមម៉ាយស្អាប់តែគេនឹកឃើញប្រពន្ធស្ដាច់ពរិជាថាមានតែប្រពន្ធទេជួយបានអញ្ចឹងចាក់គេឲ្យទៅនិមន្តព្រះអង្គមកគេក៏ទៅរៀបចំនិមន្តព្រះអង្គព្រះអង្គទៅតាមផ្លូវទូកគេរៀបចំកំពង់នឹងមានដបតុងតុបតែងទូកឲ្យរួមជាងព្រះអង្គតាមផ្លូវទូកទៅដល់ក្រុងវេរតាឡៃឡើងទៅដល់នគរនឹងញោមមកនិយាយពីខ្មោចងប់ប្រដៅកណែស្អុយលងងពេញនគរទាំងអស់គ្មានណាយន្តណាទៅកប់ទៅបូជាទេមើលមួយថ្ងៃស្លាប់ពី3យ៉ាងនេះជួយលែងឈ្នះញោមដល់អញ្ចឹងប្រពន្ធទៅដល់កន្លែងនឹងឲ្យអានន់អានន់សូត្រព្រះបរិទ្ធអានន់ដាក់ទឹកមកបាទសូត្រចលូអឡោះចលូអឡោះសូត្រ3យាមញោមសូត្រតាំងពីក្បាលប្រលប់រហូតម្លងអាត្រៀតរហូតចិត្តភ្លឺសោតមេសោតរំលឹកពីកិច្ចពុទ្ធគុណដែលមានរៀបរាប់បញ្ជាក់នៅក្នុងយានីថាភូតាហ្នឹងយកគឺរតនៈសោតអាចនៅក្នុងរឿងរ៉ាវគេប្រកាសទីក្តីជឿតំណែងគឺនៅក្នុងបានិធានហ្នឹងប្រាប់ថាអនហ្នឹងបានសោតរតនៈសោតគឺយានីសោតសោតអស់3យាមចិត្តភ្លឺញោមហើយតែតែព្រឹកឡើងស្វាងទៅនិយាយពីមេឃនិតដាបធ្លាក់ភ្លៀងមកតែមកសាកសពប្រមាណដែលគេមិនបានយកទៅបូជាយកទៅបញ្ចុះនឹងប៉ាងតាមទឹកហូរធ្លាក់សមុទ្រទាំងអស់ធ្លាក់ចូលទៅលេទៅលេបញ្ជូនទៅសមុទ្ររាំងតែភ្លៀងជាប់ទៅអស់អលិញញោមអមនុស្សព្រីបីសាកាចកាចវិញប្របិចរត់ទៅវិញអស់អត់មានណាហ៊ាននៅអញ្ចឹងអាមេរោគដែលជាកូនចៅបណ្ដាលមកពីព្រីបីសាចនឹងវាបញ្ជាអីនឹងស្ងប់ស្ងាត់បាត់បង់អស់ទៅមេក៏ភ្លៀងធ្លាក់មកជោកជោមត្រួយឈើដើមឈើផ្កាឈើផ្កាស្មៅលាស់ដោះដាលឡើងវិញទៅនិយាយពីវាលស្រែវាលស្រូវនឹងកាត់ស្រូវក្រានកងគេទៅភ្ជួររាស់ទៅដកស្ទូងលែងមានជំងឺដំកាត់ក៏វាសុខសប្បាយសន្តិភាពរហូតតមកយកគ្រែដោយសារអីដោយសារអានុភាពនៃព្រះបរិទ្ធ
ហេតុហ្នឹងហើយបានជាយើងនិមន្តព្រះសង្ឃមកសូត្រព្រះបរិត្តនៅក្នុងភូមិយើងហ្នឹងដើម្បីការពារនៅគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រទាំងឡាយដែលកើតមាននេះគេឲ្យឈ្មោះហៅថានិមន្តព្រះសង្ឃមកសូត្រព្រះបរិត្តក្នុងភូមិហើយមួយទៀតលោកតាសន្តរៈកថាមិញថាបនសាមគ្គីហើយសាមគ្គីហ្នឹងអាមិនទៅដែរញោមថ្ងៃនេះសំដែងទៅតាមឈ្មោះបនហ្នឹងបានសាមគ្គីសាមគ្គីគឺការរួមគ្នាពុទ្ធសាសនាថាសាមគ្គីសមៈគេហ្នឹងក៏បោសកោកន្លែងណាមានការរួមរំសាមគ្គីកន្លែងនោះមានសុខហើយរីកចម្រើនកន្លែងណាបាច់បាក់សាមគ្គីឆ្លោះតោះគ្នាមិនចេះចប់ផ្ដឹងផ្ដល់មិនចេះចប់កម្មពីក៏មិនចេះឈប់ដែរព្រះថាសាមគ្គីគឺរួមគ្នាបើនិយាយពីការធ្វើបុណ្យវិញតាណាម្នាក់ឬក៏យាយណាម្នាក់គាត់មានលុយមានកាក់គាត់ធ្វើបុណ្យគាត់មិនហៅគេគាត់មានលុយចង់ធ្វើតែម្នាក់ឯងមិនហៅគេដល់តាអនាគតទៅជាតិអាម៉េចទៅញោមកើតឡើងសពោទ្រព្យសម្បត្តិណាស់ប៉ុន្តែវាអត់មានញាតិអត់ទៅមានញាតិមិត្តនឹងគេជូនកោតរទាំងកូនទៀតទៅជើងគេមិនទៅត្រូវជាមួយទៅលិចគេមិនទៅត្រូវជាមួយគេមិនរាប់អានអោអានឹងធ្វើបន់មានលុយកាក់ធ្វើមិនហើយគេមិនប្របួលគេវាមានទ្រព្យមែនប៉ុន្តែក្រញាតិអ្នកមកបែបទៀតនិយាយពីប្របួលគេអូយប្របួលមិនខ្ជិលចេញលុយខ្លួនឯងគាត់ថាផ្ដោតទៅបានប្របួលប្របួលគេមកចេញមករួចខ្លួនអស់ហើយខ្លួនឯងបាច់អស់ហើយដល់អញ្ចឹងទៅដល់តែវាបានលុយបានកាក់មកបានបន់នឹងធ្វើឲ្យយើងសពោញាតិមិត្តណាមិនខ្វះអ្នករាប់ស្រឡាញ់អ្នករាប់អានប៉ុន្តែគ្រប់សម្បត្តិចាញ់គេពីព្រោះកាលទៅចេញលុយកាក់យើងចេញតិចជាងគេដែរយល់ទេណាអញ្ចឹងយើងតាមរគីរួមរំគ្នាពិចារណានឹកឃើញត្រណមណាស់ដោយលោកតាថានឹកឃើញទៅដល់អាយុសង្ខារយើងផងញោមដែលមានវាសនារស់ទល់ថ្ងៃហ្នឹងយើងនឹកសាក់លបងគិតបន្តិចទៅមើលថាអ្នកដែលយើងស្គាល់ស្លាប់ចោលយើងអស់ប្រមាណហើយរបបប្រវត្តិសាស្ត្រនៃសង្គ្រាមបានសម្លាប់មនុស្សយើងនឹងអស់ច្រើនអ្នកដែលយើងស្គាល់នឹងស្លាប់ចោលយើងអស់ច្រើនណាស់ហើយអ្នកដែលអាយុដំណាលលបាននឹងយើងនឹងក៏ស្លាប់ចោលយើងអស់ទៅច្រើនដែរហើយយើងដែលមានវាសនារស់នៅតាន់ថ្ងៃហ្នឹងព្រះពុទ្ធសាសនាកំឡងទៅអស់2552ឆ្នាំក្នុងឆ្នាំនេះហើយយើងមានវាសនានៅតាន់ឃើញពលិពុទ្ធសាសនាតាន់បានគេធ្វើបន់ទៀនប៉ុណ្ណឹងកោតសរសើរវាសនាខ្លួនទៅគួរឲ្យសំណាងណាស់ថាអាត្មាអញអើយអាត្មាអញរស់រៀនមានជីវិតប្រពន្ធហ្នឹងតើតាមានបន់ទៅអត់បន់ទេប្រហែលជាមិនបានឃើញពលិថ្ងៃនេះទេហើយបាទគ្រោះរួមជួបជុំគ្នានៅក្នុងសាលាបន់ហ្នឹងអាញឹមអញែមដាក់គ្នានឹងមកពីអីមកពីជាតិមុនធ្លាប់ធ្វើបន់ជួបគ្នាដែរញោមដែលអាត្មាអញ្ចឹងថ្ងៃហ្នឹងមានវាសនាមកជួបញាតិញោមហ្នឹងប្រហែលជាជាតិណាមួយមកធ្លាប់ជួបគ្នាដែរហើយពេលពកពុតត្រង់សំដាយថាមនុស្សមានសធាស្មើគ្នាសល់ស្មើគ្នាចក្ខុស្មើគ្នាបញ្ញាប្រហាក់ប្រហែលគ្នាពីជាតិណាមកកើតមកតន់ចំនួនគ្នាហើយបើអ្នកបញ្ញាចាស់ជាងយើងដូចព្រះសរិបុត្រព្រះមោគលានអនុនឯងឃើញណាស់ញោមគេកើតមុនយើងគេនឹងពៀនអស់ហើយយើងនៅតែបាក្បាលគ
្វាហ្នឹងមកពីជាតិជាតិមុនហ្នឹងធ្លាប់មានសាសនាសាសនាលក្ខៈបញ្ញាហ្នឹងបាហាគ្នាបានឥឡូវហ្នឹង2500ឆ្នាំឯងបានមកជួបគ្នាហើយញឹមដាក់គ្នាប៉ុណ្ណឹងហើយបើមិននឹកឃើញប៉ុណ្ណឹងទេជាតិក្រោយបែកគ្នាទៀតឥឡូវគិតពីថ្ងៃនេះត្រូវតទៅមុខមិនបាច់និយាយយ៉ាងច្រើនទេបានថាត្រឹម80ឆ្នាំទៀតចុះមនុស្សមករោងនេះអត់មាននៅកន្លែងនឹងទៀតទេមានតែនៅក្នុងរោងនេះគឺអ្នកថ្មីទាំងអស់ទាំងញោមទាំងអាត្មាទៅបាត់អស់មិនដឹងទៅណាអញ្ចឹងយើងគិតមើលតែ80ឆ្នាំទៅមុខទៀតមនុស្សបបាត់នឹងអត់មានទេអញ្ចឹងដំណើរដែលយើងត្រូវទៅយើងនឹងបែកគ្នាបាទពុទ្ធតាណាលោកប្រៀបថាដែលយើងមកកើតក្នុងភពនេះប្រៀបដូចអ្នកដើរត្រែកក្នុងគុតតាមផ្លូវរវេឆ្ងាយដែលគេឲ្យឈ្មោះថាតង្ការវត្តហ្នឹងយើងដំណើរកើតស្លាប់ធ្វើដំណើរកាត់វាលដ៏ធំទៅទៅប្រទេសដើមឈើប្រដៅហើយថ្ងៃវាក្តៅយើងក៏នាំគ្នាចូលជ្រកក្នុងដើមឈើហ្នឹងអាអ្នកមកពីត្បូងក៏មកជ្រកទៅនឹងអ្នកមកពីជើងក៏មកជ្រកទៅនឹងអ្នកមកពីលិចក៏មកពីជ្រកទៅនឹងដូចគ្នាដល់តែថ្ងៃអាទិត្យតិចទៅតិចទៅគេត្រូវតកំណើទៅទៀតអ្នកខ្លះទៅជើងអ្នកខ្លះទៅត្បូងគេចេញទៅអស់លីងរៀងខ្លួនទៅយ៉ាងណាមិញតែយើងមកពីតំណឹងយាយខ្លះពីជាតិមុនគាត់នៅកញ្ចែទេហើយគាត់មកកើតទៅជួបតំណឹងឲ្យតាខ្លះជាតិមុននៅកញ្ចាទេហើយក៏មកជួបគ្នាមកកើតនៅតំណឹងហើយតាខ្លះទៀតមកពីកញ្ចប់ទេដល់មកមកជួបគ្នាតំណឹងហើយដល់ទៅស្លាប់ទៅពីតំណឹងទៅគេទៅទៀតណានិយាយខ្លះចុះពីទេវតាមកតាខ្លះចុះពីព្រំមកហើយអ្នកខ្លះឡើងពីប្រែតមកអ្នកខ្លះឡើងពីនរោមកកើតជុំគ្នាតំណឹងបើយើងមិនមានធម៌សាមគ្គីនឹងទេជាតិក្រោយបែកគ្នាញោមអពុកម្តាយក៏ដោយអពុកម្តាយតិចថាអពុកជាអ្នកធ្វើបុណ្យធ្វើទានម្តាយធ្វើបុណ្យធ្វើទានកូនមិនចង់ចូលរួមទេម៉ែឪធ្វើឬគាត់ចាអញម៉េចមិនបាច់ចូលទៅក្បែរចូលទៅចិត្តទេអត់ទេតែម៉ែឪអ្នកធ្វើបុណ្យកូនមិនចូលរួមធ្វើជាមួយមិនស្រួលចិត្តក៏បែកគ្នាម៉ែទៅរកកូនគេអ្នកធ្វើបុណ្យនៅគ្នាហើយហើយកូននឹងមិនចូលចិត្តម៉ែឪធ្វើបុណ្យចិត្តក៏ទៅរកម៉ែឪអ្នកបាបដូចគ្នាអញ្ចឹងដែរអញ្ចឹងបើយើងចង់ឲ្យជួបគ្នាតរឲ្យធ្វើបុណ្យជាមួយគ្នាប្តីប្រពន្ធពីរនាក់ទៅក្រាបបង្គំទូលសួរព្រះអង្គព្រះអង្គឲ្យខ្ញុំបងទាំងពីរស្រឡាញ់គ្នាណាចង់ឲ្យជិតក្រោយជួបគ្នាទៀតធ្វើម៉េចទៅព្រះអង្គបាទប្រពន្ធត្រង់សំដាយថាសមៈចៈកៈសមៈសីលៈសមៈសធាសមៈបញ្ញាបើប្តីមានសធាប្រពន្ធក៏មានដែរទៅក៏ឲ្យប្តីធ្វើបុណ្យប្រពន្ធអង្គុយស្តាយបើប្តីកាន់សើប្រពន្ធកាន់សើគេដែរទៅហើយបើប្តីចាក់កាក់លះបងប្រពន្ធលះបងត្រេកអរជាមួយគ្នាទៅហើយបើប្តីនឹងឯងមានបញ្ញាចូលចិត្តស្ដាប់ខោអាជួយពន្យល់គ្នាយើងមានបញ្ញាប្រហាក់ប្រហែលគ្នាដែរទៅអានឹងចិត្តក៏ជួបគ្នាទៀតពុទ្ធបរិស័ទទាំងឡាយព្រោះនិយាយពីក្នុងព្រះសូត្រព្រះត្រមាត្រង់ពុទ្ធទ្រង់សម្ដែងថាចេះមួយញាតញោមសឹងតែមិនអាចជឿបានពពុតត្រង់ត្រាស់សំដែងថាយើងរាល់ថ្ងៃហ្នឹងមិនងាយនឹងដើរស្វែងរកអ្នកណាដែលមិនធ្លាប់ធ្វើជាឪពុកយើងម្ដាយយើងបាននេះមនុស្សក្នុងលោកហ្នឹងបុគ្គលមិនអាចស្វែងរកអ្នកណាដែលមិនធ្លាប់ធ្វើម្ដាយធ្វើឪពុកធ្វើបងធ្វើប្អូនមិត្តភ័ក្តិម្នាក់ខ្លាបានទេអញ្ចឹងបានតែក្តីថាសុទ្ធតែធ្លាប់ធ្វើម៉ែឪបងប្អូនជាមួយគ្នាទាំងអស់បានព្រះអង្គញ៉ាំងឲ្យយើងចម្រើនមេត្តាបានន័យថាម៉េចញោម
បានន័យថាញោមនឹងគាត់តែធ្លាប់ធ្វើញោមអាត្មាទាំងអស់ក៏ប៉ុន្តែមិនដឹងជាតិណាមួយអោលោកតាក៏ធ្លាប់ធ្វើតាអាត្មាធ្លាប់ធ្វើឪពុកអាត្មាហើយធ្លាប់ធ្វើបងប្អូនគ្នាទាំងអស់បុគ្គលក្នុងលោកនឹងសុទ្ធតែធ្លាប់ជាម៉ែជាកូនជាឪជាមិត្តភក្តិនឹងគ្នាជាបងប្អូននឹងគ្នាទាំងអស់ពីព្រោះវល់វល់ក្នុងសង្សារវដ្តហ្នឹងមនុស្សតែប៉ុណ្ណឹងនេះហើយជាមួយនឹងសត្វនរោចសត្វប្រែហ្នឹងវល់ទៅវល់មកវល់ទៅវល់មកម្ដងមនុស្សម្ដងទេវតាហេតុហ្នឹងហើយបានជាព្រះអង្គទ្រង់ត្រាស់ត្រំដែងឲ្យយើងមានសាមគ្គីធម៌នឹងគ្នាអញ្ចឹងបើយើងចងគំនុំគុំគួនឆ្លោះគ្នាដោយរឿងកាលយៈករណីមិញហ្នឹងអត់ងាយដាច់ព្រាទេបានជាគេធ្វើប៉ុណ្្នឹងសាមគ្គីជុំជាមួយគ្នាបើត្រកាទេវតាជុំគ្នាដែរញោមហើយនិយាយពីព្រះមោគលានលោកតែឆានហើយថ្ងៃថ្ងៃចូលចិត្តហោះទៅតាវត្តងយាមមាដល់ស្ដិតទៅដល់សួរទេវតាឃើញទេវតាច្រើនច្រើនអញ្ចឹងឆ្ងល់ទៅទេវតាហ្នឹងជាតិមុនធ្វើប៉ុណ្្នឹងបានមកកើតឯហ្នឹងហើយទេវតានេះធ្វើប៉ុណ្្នឹងបានមកកើតឯហ្នឹងស្រាប់តែត្រូវដល់កន្លែងមួយមានទេវតាមកក្រុមមានគ្នា25នាក់ក៏ទួតែមកអើមនាលទេវតាដល់ចម្រើនទាំង25នាក់តើអ្នកទាំងអស់គ្នាធ្វើបុណ្យអីបានមកកើតជាទេវតាមានរូបឆោមលោមពណ៌ល្អយ៉ាងនេះទេវតានឹងប្រាប់ថាបងពិតលោកម្ចាស់ដល់ចម្រើនខ្ញុំបងទាំង25នាក់នេះធ្វើបុណ្យរួមគ្នាគឺបុណ្យសាមគ្គីហើយចឹងសាមគ្គីរបៀបមកខ្លះទេវតាមួយឆ្លើយថាខ្ញុំម្នាក់បានលួងមកក្តាប់មួយថាខ្ញុំម្នាក់បានក្លែត្រឡប់មួយហើយខ្ញុំម្នាក់បានក្លែត្រប់មួយហើយទេវតាមួយថាខ្ញុំម្នាក់បានផ្លិតផ្លិតណោតមួយហើយនោះថាខ្ញុំបានផ្លិតទៅវិញណោតមួយហើយនោះថាខ្ញុំម្នាក់បានទឹកគ្រឿងហើយនោះថាខ្ញុំម្នាក់បានបាយហើយនោះថាខ្ញុំម្នាក់បាននំមួយកត់ទៅ25នាក់ហ្នឹងមានបន្តិចម្នាក់បន្តិចម្នាក់ទាំងអស់យកមកចូលរួមគ្នាធ្វើបុណ្យចាប់ទៅកើតទេវតាឲ្យព្រមទាំង25នាក់ញោមមានសម្ដែងក្នុងជាតិដកយើងច្បាស់លាស់ណាអញ្ចឹងបានថានឹងឲ្យកើតមកពីការសាមគ្គីរួមរំគ្នាបានជាបុរាណាចារ្យគេថាចកមួយកាច់បាក់ចកមកបាច់កាច់មិនបាក់ទេអាស្រ័យនឹងកម្លាំងសាមគ្គីរបស់យើងហ្នឹងគេថាបុណ្យសាមគ្គីគឺបុណ្យអញ្ចឹងញោមណាបន្តតាមគ្រីឯមួយវិញទៀតដោយលោកតាចាគាត់បានសន្តរៈកថាខាងដើមមិញហ្នឹងគាត់បញ្ជាក់ដែរបាត់ថាចេះគឺថាទី1នឹកឃើញដល់គុណមេត្តាបិតាទី2ឲ្យយើងហ្នឹងនឹកឃើញទៅដល់អាយុសង្ខាររបស់យើងពុទ្ធបរិស័ទទាំងឡាយគឺជាការត្រឹមត្រូវណាស់យើងនឹកទៅដល់មេត្តាបិតាជីដូនជីតាមាកុំរបស់យើងដែលរស់រៀនមានជីវិតប៉ុណ្ណឹងមកដោយសារណានាញោមដោយសារម្ដាយឪពុកយើងនឹងហើយព្រះត្រាំមាតាមពុទ្ធជាបរមគ្រូទ្រង់ត្រាស់ហើយស្រេចថាយ៉ាងខោកាយោរូបិចាតុមហាមេតិកោពេតមេត្តាបិតិកសម្ពវោអោតនៈកុមាសោជយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់ប្រប៉ុណ្ណឹងរស់ប្រប៉ុណ្ណឹងដោយសារណាណាដោយសារទឹកដមម្ដាយថ្លៃដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកចិញ្ចឹមបាយទឹកនំចំណីបានជាយើងរស់រៀនមានជីវិតទល់ប្រប៉ុណ្ណឹងគ្រាន់តែយើងចូលមកចាប់បណិសន្ធិក្នុងផ្ទៃគាត់គាត់ក្នុងលំបាកប្រប៉ុណ្ណាទៅ
ញោមស្រីស្រីធ្លាប់ដឹងហើយបើញោមប្រុសប្រុសចង់ដឹងកាប់ដុំថ្មទម្ងន់3គីឡូ5គីឡូជុំឲ្យជាប់នឹងពោះឲ្យស្ពាយជាប់តាមមើលទៅងូតទឹកស្ពាយងូតទឹកហូបបាយស្ពាយហូបបាយសម្រាប់ស្ពាយសម្រាប់ឲ្យគ្រប់9ខែ10ខែមកតាលំបាកប៉ុណ្ណាមេត្តាពរផ្ទៃក៏លំបាកយ៉ាងនោះដែរព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះថាតោហៈលានីជាស្រីចាញ់កញ្ញោលហិតលហៃនិយាយពីគាត់ក្លៀនពហុក្លៀនបលក្លៀនជ្រក់ក្លៀនម៉ាំរបស់ហាលរបស់ប្រៃរបស់ជួយណាគេថាណែកុំឲ្យសោះលបនឹងគិតទំនាស់ដល់កូនក្នុងផ្ទៃបើពិសាទៅនំក្តៅក៏ហល់កាអាយដល់កូនណាឯងកុំហូបណាគាត់សុកចិត្តក្លៀនហូរទឹកមាត់ស្រក់ទឹកមាត់មិនហ៊ានបរិភោគទេអាស្រ័យថែអាស្រាកូននឹងឲ្យបានសុខស្រួលក៏ប៉ុន្តែបើកូននឹងវាក្លៀនវិញវាក្លៀនបែងក្អមវាក្លៀនបែងពីងវាក្លៀនដីបែងក្បឿងដីដុតផ្លែខ្វាត់ផ្លែអំពិលធ្វើឲ្យម្ដាយដើរបេះដើរបោចហូបតាំងពីបែងពីងបែងក្បឿងនេះសពយ៉ាងដើម្បីដើម្បីកូនញោមអត់ឃើញណាហើយតម្រាំបានប្រសូតមក9ខែ10ខែប៉ុណ្ណាលំបាកអីចឹងបានប្រពុតនៅត្រង់សម្ដែងមួយទៀតតសោហៈទាមានសណ្ដានចិត្តល្អចេះថ្នាក់ចេះថ្នមកូនថែរសាកលោរប្រសូតឡើងនឹងគេឲ្យឈ្មោះថាឆ្លងតលេជីវិតទៅប្រថុយជាមួយនឹងកពើឆ្លាមមកពីព្រោះការឆ្លងតលេប្រថុយនឹងគ្រោះថ្នាក់ឧបសគ្គខ្លាំងណាស់ញោមម៉ោយមានខ្យល់មានទឹកអាលោកទឹកគួចមានកពើមានត្រីកាចហើយម្ដាយនឹងយកជីវិតទៅប្រថុយដែរពេលនោះធ្លាក់ឈាមហូរឈាមក៏ក្រាក់រំពឹកញាប់ញ័រអស់តសៃតូចតសៃធំនឹងឈឺណាស់លំបាកណាស់នឹងហើយបានគេថាឆ្លងតលេទាំងអាពុកដែលនៅខាងក្រៅភ័យរត់ឆ្លែឆ្លាឆ្លែឆ្លាមិនដឹងជាម៉ែវាគ្រោះថ្នាក់ក៏មិនដឹងឯងកូននោះគ្រោះថ្នាក់ក៏មិនដឹងភ័យសពភ័យគ្រប់នឹងអត់ទេណាហើយម្យ៉ាងទៀតដល់តែបានលឺសំឡេងកូនយំងាឡើងកាណាមកគាត់សប្បាយគាត់រីករាយគាត់ពេញចិត្តត្រេកអរនឹងកូននឹងណាស់ទោះបីក្រខ្សត់តោកយ៉ាងលំបាកវេទនាកំព្រាកំសត់គ្រោះទុរភិក្ខទឹកចំនួនស្រុកកាត់ចម្បាំងស្រុកកាត់សង្គ្រាមរាំងជលយ៉ាងណាក៏តស៊ូចិញ្ចឹមកូនឲ្យតតទៅរស់រៀនមានជីវិតបានដែរស្រុកមានសង្គ្រាមពកូន3កូនត្រឹកភ្នែកស្រក់លើទ្រូងកូនយកជីវិតទៅប្រថុយគ្រោះថ្នាក់ធ្វើការអាថ្ងៃហាលភ្លៀងហាលខ្យល់មិនត្អូញត្អែតែព្រឹកពេកថាល្ងាចពេកថាត្រជាក់ពេកនោះទេដើម្បីយកលុយមកចិញ្ចឹមកូនមួយយ៉ាងវិញទៀតបាយមួយម៉ាត់ក៏សុខចិត្តផ្ដាច់ពីមាត់ព្រាត់ពីកដែរឲ្យតែកូនបានរស់កូនមានទុកមានទោសមានតន់គេចាប់ដាក់ខ្នោះដាក់កុកដាក់ច្រវាក់អន្ទាក់ច្រវាក់ណៃនងម្ដាយអង្វរលុនតួសំបីគេនឹងអាយុក្មេងជាងខ្លួនក៏ដោយទាំងឪពុកទាំងម្ដាយទៅក្រាបសំពះលុនតួអង្វរគេឲ្យដោះលែងកូនយល់ទេណាលំបាកសពប្រែតយ៉ាងទាំងអស់ហើយមួយទៀតនោះបើសិនជាស្រុកមានសង្គ្រាមមានចម្បាំងឯងរត់ទៅខ្លាចជាសម្លាប់កូនមិនដូច្នោះសុខចិត្តស្លាប់ខ្លួនឯងជំនួសកូនគេថាណែរត់ទៅតែខ្ញុំមិនរត់ទេបើរត់ទៅគេសម្លាប់កូនខ្ញុំណែអពុកម្ដាយស្លាប់ជំនួសកូនក៏មានដែរពេលបានកូនបានចៅមកហើយញោមឲ្យស្រុកក្រស្រុកលំបាកនឹងវេទនាប៉ុណ្ណា
ទាំងម្ដាយទាំងឪពុកហ្នឹងម្ដាយខ្លះមានម៉ាយមានប្រើម្នាក់ឯងចិញ្ចឹមកូនរស់រៀនមានជីវិតដើររកស៊ីលក់ដូរជាជ្រៃជាជ្រប់នឹងទូលប្រឡែទូលម៉ាំទូលពហុអំបលផ្អកផ្លែជើងតិចទូចឆ្លងកាត់ពីភូមិមួយទៅភូមិមួយកាត់ភូកកាត់លបាប់លុយទឹកដងកដោលុយតិចទូចឲ្យមកចិញ្ចឹមកូនតម្រុំរស់រៀនមានជីវិតហើយម្ដាយឪពុកខ្លះទៀតទៅតស៊ូស្រីឈ្នួលជួលបម្រើគេអោនក្បាលត្រត្រប់ឲ្យគេស្ដីគេជេរដូចជាឆ្កែដូចជាឆ្មាយ៉ាងណាក៏ដោយឲ្យតែបានលុយមកចិញ្ចឹមទំនុកបម្រុងកូនធ្វើម៉េចជំនាន់ឯងកើតឡើងស្រុកសង្គ្រាមចម្បាំងរាំងជួលមិនបានរៀនសូត្រជើជ្រះមកឲ្យកូននឹងរៀនកុំឲ្យវាល្ងឹតវាល្ងងដូចឯងមានម៉ាយមានប្រើតស៊ូលំបាកអីចឹងណាអ្នកខ្លះទៅរកទៅរៀនទៅត្រៀនក្នុងព្រៃភ្នំក្រំថ្មជាជីវិតទៅប្រថុយជាមួយនឹងសត្វកាចមានខ្លាសំរីពស់តូចពស់ធំច្រឡំនេះទៅនៅពស់ដែកពស់វែកពស់ថ្នាតន្សោមអាសិរពឹសនឹងជំងឺចាញ់យកជីវិតទៅប្រថុយលហូតកាចេះស្ទឹងត្រែងលហូតដល់ស្រុកឆ្លងស្រុកចាញ់យ៉ាងណាយកលុយមកទំនុកបំរុងកូនអ្នកខ្លះទៅប្រទេសមួយប្រទេសពីរខេត្តមួយខេត្តពីរយកជីវិតទៅប្រថុយគ្រោះថ្នាក់ដើម្បីយកលុយមកចិញ្ចឹមទំនុកបម្រុងរសាកូនញោមហើយញោមនៅចាំបានស្រាប់ហើយពេលដែលកូននៅតូចក្រូចឆ្មាពេលយប់ពេលប្រឡប់កូនឈឺកូនក្តៅខ្លួនខ្លាំងបើសិនជាម្ដាយឪពុកអាចផ្ទេរជំងឺពីកូននឹងមិនឲ្យកូនឈឺឈឺខ្លួនឯងជំនួសកូនទៀតក៏ប៉ុន្តែมันអាចជួយឯណាបានអីចឹងឲ្យមានតែកូនយំខ្លាំងម៉ែពេបមាត់ច្បែកច្បែកទឹកភ្នែកស្រក់មកហូរកាត់មាត់ឲ្យលាហាមកដើម្បីអាណិតកូនណាស់ចុះទៅតាមពេតតាមមងវគេទាំងយប់ទាំងអាត្រិតងឹតប្រពីងប្រពើមកលឹមប្រពេចប្របាច់ផ្លូវត្រឹតផុតផ្លូវសិតតលបាត់ទៅដាក់ពេតទៅដាក់មងវគេឲ្យទៅជួយកូនខ្ញុំផងតម្រាំកូនរស់រៀនមានជីវិតញោមតស៊ូលំបាកសពយ៉ាងម្ដាយលៀងម៉ូតលៀងវាមក់ដោះអង្អែលតតតដៃមួយថ្ងៃទី3ដងតម្រាំយើងចេះងូតទឹកសួរតាគាត់លៀងដោះប្រមាណដងទៅឯងកាលម្ដាយតែតែខ្ចីនៅលើក្រែនៅលើភ្លើងភិរៈគឺធ្លាក់ទៅលើឪពុកកតបកូនកណាក់រុំកូនសពុតកូនសពុតម្ដាយឪពុកអ្នកបោកអ្នកលៀងគក់ផ្ដល់ដៃចូលដាំស្លយកមកប្រជុំដល់ម្ដាយទៀតញោមឃើញណាតម្រាំយើងរស់គាត់តស៊ូលំបាកសពបែបយ៉ាងឲ្យរៀនឲ្យសូត្ររិះធម៌លុយកាក់បាន100 100មរៀលមរៀលលាក់ទុកក្នុងកញ្ចក់ឆ្នាំក្នុងកត្រកស្លាជ័យកមាជ័យអាវមិនហ៊ានចាយតពីតពីទេទុកណាស់ឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់ប៉ុនសំទុកឲ្យកូនដល់តែពេលណាកូននៅវិទាម៉ែអើយខ្ញុំណែចង់បានខោអាវស្បែកជើងម៉ូតនេះម៉ូតនោះនិយាយពីម្ដាយឪពុកទុកលែងតបហើយនឹកឃើញថាអាឲ្យវាកូនតាន់សម័យតែឯកូនស្បែកជើងបាន2 3កផ្លែមកគូពីគូអាម៉ូតនេះអាម៉ូតនោះប៉ុន្តែខ្លួនឯងពាក់អាតន់មកគូទោះតែឆ្កែពំបាត់ដោះមិនងាយបោះចោលទេចងខ្សែពាក់ទៀតហើយកូនទៀតទិញអាវម៉ូតនេះម៉ូតនោះទិញឲ្យកូនបាន2 3កផ្លែមួយឆ្នាំមួយឆ្នាំខ្លួនឯងមកចកែ2 3ឆ្នាំមិនងាយដូរផងហើយកូនទិញទៀរទិញឡានទិញម៉ូតូទិញកង់អពុកខ្លាំងដែលបានកង់ល្អជីនេះបើទិញអាកង់ល្អឲ្យកូនរហូតដល់ទិញម៉ូតូឲ្យកូនទៀតខ្លួនឯងដែលស្គាល់ម៉ូតូអាម៉េចចង់ឲ្យកូនសប្បាយកូនហឺហាទៅណែតស៊ូណាស់សពបែបយ៉ាង
ពុទ្ធបរិស័ទឲ្យកូនរៀនកូនសូត្រដោយលំបាកកូនទៀននំកូនទៀនរបស់របរអង្គុយហូតលុយដែលខ្លួនឯងសំទុកមិនហ៊ានចាយ100 100មរៀលក្នុងកញ្ចប់ឆ្នាំក្នុងកន្ត្រកស្លាជ័យកមាជ័យអាវត្រង់ខ្នើយក្រងកន្ទេលឯហ្នឹងយកមកពុទ្ធមកពលាសន្សំទិញឲ្យកូនមិនតតបានលក់ដូរបន្តិចបន្តួចសំទុកឲ្យកូនរៀនសូត្ររៀនសូត្រចប់ហើយរកការងារឲ្យធ្វើឲ្យដល់បន្ទុកមែនតែនទៅបានរៀបចំគូសកឲ្យកូនទៀតបែងចែកទ្រព្យសម្បត្តិឲ្យកូនទៀតបានទ្រព្យសម្បត្តិដល់កូនហើយញោមមិននៅតែតាមជួយថែអាតាកូននឹងអត់ចង់បានអីពីកូនសោះហើយបើកូនបានសុខបានស្រួលគេថាតើថាអើកូនយាយឯងនឹងល្អណាស់រកស៊ីមានបានចេះមួយចឹងមួយមានលុយមានកាក់និយាយពីអង្គុយឲ្យញឹមហៅទឹកមកត្រក្លាក់ប្រាប់គេហ្នឹងអត់កូនដែលឲ្យឯងម្ចាស់ទៅឲ្យទៅលឺទៅគេថាស្ដារពីកូនត្រេកអរណាស់ហើយបើកូនទៅបាត់ធ្លាក់ខ្លាំងដែលឃើញមកម្ដាយឪពុកដែរស្ទះហ្នឹងឲ្យធុញទៅមកថាសៃក៏បនព្រះបនព្រំដែរលោកអើយថែអាតាកូនខ្ញុំវិញឲ្យសុខសប្បាយចម្រើនលឺតាឡានមកទៅចេញមកមើលកូនអញមកយ៉ាងនៅកោតមិនឃើញទេកូនអញប្រហែលជាកឋិននឹងវាមកនៅជុំបិណ្ឌមកដល់ជុំមិនឃើញមកប្រហែលជាកឋិននឹងមកដល់ឡាកឋិនមកទៀតមិនឃើញចូលឆ្នាំនឹងកូនអញមកចូលឆ្នាំក៏អត់ទៀតប្រហែលជាឆ្នាំក្រោយចូលឆ្នាំហើយមកអត់ទៀតមកដល់ឪពុកមួយថ្ងៃជាមួយថ្ងៃរហូតយូរយូរកូនមកជួបជុំម្ដងជូនបាន5000បាន10000និយាយពីអញ្ញមអញ្ញមសប្បាយណាស់កូនហើយកូនអញមានធម៌កតញ្ញូឲ្យទេវតាតាមថែបានណាកូនដល់ជាយប់បន្តិចកូនទៅជួបលៀងជួបពូម៉ាគេអស់ដល់ទៅ50000ណាស់កុំម៉ែមិនទៅចំណាយជាមួយគេទេអត់ត្រេកអរសប្បាយរីករាយអញ្ចឹងក៏វាប្រាប់តកូនមានមុខមានមាត់មានកិត្តិយសមានលុយមានកាក់ឯម៉ែណែចាស់ស្លាប់បាត់អស់ហើយលីងទឹកនៃស្ដាយក្រោយទៅមកម៉ែឲ្យម៉ែនឹងកាលពីខ្ញុំនៅតូចនឹងកាលពីខ្ញុំមិនទាន់មានលុយម្នាក់ឯងនៅហូបកាលជាពាក់ថ្លៃជ្រក់ថ្លៃម៉ាំអំបិលប្រហុកអីសុខចិត្តអត់ឃ្លានជាពាក់ជ្រក់ជាពាក់ម៉ាំទេផ្ញើលុយមកឲ្យកូនរៀនអាឡ័យដល់កូនមានលុយមានកាក់ទំនុកបំរុងម៉ែបានហើយបាយជាម៉ែខ្លាប់ចោលកូនបាយជាអ៊ំខ្លាប់ចោលកូនទៅណាត់អញ្ចឹងជាការសោកស្ដាយបំផុតអញ្ចឹងហើយយើងមិនអាចហុចមិនអាចជូនតដៃបានទេមានតែផ្លូវធ្វើបំដូចពេលហ្នឹងអញ្ចឹងណាអត់ទិញជូនទៅគាត់ទៅនៅទីណាទទួលយកទៅយើងលើកឃើញហើយកាលម៉ែឪស្លាប់ដំបូងដំបូងញោមយើងអាចខ្លាចម្នាក់ម្នាក់យើងសោកបោកខ្លួនអត់ទៅលោកបាំងខ្លួនអនិច្ចាស្ងមិនកើតខ្លាចយើងអោបសោកខ្លាចយើងអោបបាក់ជើងអោបដៃអើយម៉ែអើយឲ្យវាមិនគួរណាស្លាប់ចោលកូនទេឥឡូវម៉ែឪស្លាប់ចោលកូនឲ្យកូនទីពឹងណាណាធ្លាប់បានឃើញម៉ែព្រឹកម៉ែល្ងាចធ្លាប់រស់នៅខជីវិតជាមួយគ្នាតាំងពីផ្ទះទៀងផ្ទះតូចតាជួយរស់ដល់ស្ទឹងស្មារតីឃើញម៉ែឃើញឪអង្គុយហោបទឹកតែឃើញម៉ែអង្គុយពៀស្លាធ្លាប់ស្ដីបដៅណែនាំកូនឲ្យលើចាក់ពីពេលនេះទៅបាត់ម៉ែបាត់ឪបាត់ឡើយលែងមានថ្ងៃវិលត្រឡប់អញ្ចឹងហើយជុំរៀបរាប់ពីការកំសត់ផ្សេងផ្សេងបោកខ្លួនរហូតរស់ត្រឡប់ក៏មានតែស្ដាយណាស់ក្រោយជំនួយសពម៉ែដាក់មកឈូសយកទៅប្រូជីទៅទៅចោះឯងយំសោកស្ដាយណាស់ហើយដល់ទៅបាត់ទៅស្បានយំទៅអត់មិនបាននិយាយថាយំស្ដាយទេញោមមកពីតឡាញ់គាត់ទេតឡាញ់គាត់ណាស់មិនចង់ឲ្យគាត់ឃ្លាតបែកពីយើងទៅដល់ទៅស្បានយំលើមួយខែពីរខែមួយឆ្នាំពីរឆ្នាំស្បប្រមងចប់បណ្ដោយស្រាប់តឡាញ់យំលើអ្នកលែងនេះមិនខ្ចីធ្វើបងណោយក៏ដែរសោះ
អើម្ដាយឯងនោះការនៅរស់រត់រត់ច្រកច្រកតាមបីកូនទៅទទួលទៅផងក៏មិនមានទៅគេទទួលទៅផងក៏បានទៅហើយគេប្រមូលធ្វើទៀននេះក៏បានធ្វើអាឡៃលុយនឹងទុកថ្លៃតែជាព្រះថ្លៃកូនគេថាណែមកទៅផងហើយទៅកាទេម៉ែវាកូនខ្ចីអត់មកយើងតែបន់គេទៅលើណាចាំរៀបរៀបកូនអស់ហ្នឹងចាំចូលបន់ចូលសោអ្នកខ្លះរៀបកូនរបស់តាផងក៏ស្លាប់បាត់ទៅខានបានធ្វើបន់ធ្វើទៀនដោយសារកូនមិនតែប៉ុណ្ណោះការរស់ទីនឹងដល់ទៅខ្វាំងក៏ខ្វះអីពេកទៅមានរស់ទីកេងកັບលឹកហូរវាយគុតកបតតោភ្នែកជីងភូតគេរហោះគេនឹងបាត់គេកັບគេទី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 ដើម្បីយកលុយមកចិនកូនឯងសុំបាបទុកខ្លួនឯងឲ្យតកូនរស់ខ្ញុំគេដែររត់លឿនបង្រត់បង្រាស់សត្វទាំងរស់អីសត្វយ៉ាងដើម្បីចិនកូនអីសត្វណាតោកូនយើងត្រឡប់ធ្លៀមដល់តពេលខ្លួនផ្លាប់ទៅទ្រព្យសម្បត្តិនៅលើកូនទាំងអស់ឯងទៅសមកម្មសេនយកទៅបានផងដល់តែតកើតកំណាជាតិប្រាជាអីរត់មករកកូនមានញោមក្នុងបីដកពាក្យហៅបុត្រមួយកើតជាប្រាជរត់មករកកូនមកទាំងថឹកមកដល់រកកូនអញអើយនៅឯណាឃ្លានណាស់ម៉ែស្លាប់មកដល់បានចំណីអាហារទៅរត់ទៅណែអត់ទៅណោះអត់អីចឹងឲ្យលឺគេធ្វើបានជុំជុំទៅណារត់ទៅត្រណំក៏លោកកូនអញគេធ្វើឲ្យទៅអត់ឃើញលោកឆាន់ជុំជុំទៅណារត់ទៅត្រណំក៏លោកកូនអញគេធ្វើបងឲ្យទៅអត់ហើយចឹងដល់លក្ខណៈកូនអត់ដល់លឹកខ្ទូលឹកកម្រងលឹកសាកបលឹកម៉ូតលឹកលក់សពយ៉ាងយើងលឹកឃើញទេកូនលឹកទឹកមកលឹកកំហាគ្រែអញ្ចឹងសបោយអញ្ចឹងហើយច្រើនយើងយំសោកសម្ញនោះបោកខ្លួនរៀបរាប់មិញមកពីអីថាកលាញ់គាត់ហើយបើកលាញ់គាត់ឲ្យគាត់មកលឹកខ្ទូលឹកឈឿនអញ្ចឹងឈ្មោះថាកលាញ់ដែរទេអត់សោះអត់ទេបើកលាញ់ធ្វើម៉េចធ្វើបន់ដូចចឹងហ្នឹងយំយូរយូរមានការមានវេលានាំគ្នាទៅបរទេសអញ្ចឹងបានឈ្មោះថាកូនចៅលឹកដល់គុណវិតាបេតាពិតប្រកបតាមពាក្យដែលលោកតាអាចារ្យបានសន្យាកថាបញ្ជាក់មកនេះចំណុចទី1អាចចំណុចទី2ណាអាយុសង្ខារយើងនឹងវាអត់ទៀងទាត់ថាទេជេកាននឹងថឹងទៅទេញោមតែបន្តិចទៀតវាស្លាប់ទៅរួចតែស្លាប់ទៅមានយកអីទៅបានជាលោកអាចារ្យនឹងចេះតែប្រមូលដឹកនាំយើងតាកូនចៅកងារាកងារីឲ្យខំបន្តបន្តទៀតហើយអ្នកខ្លះគេឃោសនាគេប្រាប់ចឹងមកធ្វើទៅអ្នកខ្លះអត់ឲ្យព្រោះធ្វើតោះបានជាគេថាបកគលពួកខ្លះគេប្រមូលលះឲ្យទៅធ្វើបុណ្យថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យនឹងទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិថៅនោះគេតែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនបកែកលវលវាទៅបកគលបែបនេះហើយគ្មានតម្រិះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់តស្មាននឹងខុសសោះអត់ស្ដាយទៅណោះដែលខ្លួនកើតមកទៅជាប់ការងារវង្វេងជ្រុលជ្រុកមិនគិតស្វែងរកព្រៀងប្រោតវេនីត្រូវតែប្រឹងបញ្ញាធ្វើបន់ឲ្យឆាប់ចាប់ទៅព្រៀងនឹងឯងកុំទុកដល់ស្អែកត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងអត់ទៀងទេណាដែលខ្លួនស្លាប់ទៅវគ្គរស់ជ្រុលរងទុកខ្លោចផ្សាមកកើតជាប្រែធ្វើអត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាទៅជួយយើងបានបើយើងមិនធ្វើខ្លួនឯងជួយអត់បានទេញោមឲ្យស្លាប់ទៅមកកាក់មកទេនយកទៅបានផងលាក់ទុកក្នុងកបាយបៀមក្នុងមាត់យ៉ាងច្រើនអាចារ្យគ្រប់រឿងវិធីប្រជាមកឲ្យកូនចៃវិញអស់យកទៅបានទេរូបរាងកាយយើងដែលស្រឡាញ់លៀបក្រែងលៀបមកតែទឹកអត់ឲ្យវា
ទីបំផុតបានដៃភ្លើងជាមួយនឹងអាចារ្យភ្លុកលេងឡើងខៃនៅសរមតិចោប៉ុណ្ណឹងហើយអាឡបោជាប់ខ្លួនយកទៅបានតំងមាសពេជ្រក្រៃខ្លួនយកទៅឯណាបានបានជាលោកប្រាស់ទឿនថាមានទ្រព្យតិចតួចមានការចោលលុយខ្លួនចេះអត់ទៅកាលពីខ្លួននៅរបស់កុំនៅដល់តែខ្លួនស្លាប់ទៅអាតាសុំសោះសង្ឃឹមកូនចៃនៅក្រៅវិធីបន់ឲ្យគេនឹកតែឈ្មោះកទេដាច់ជាឆ្នាំបាយទំនុះក៏បាត់ទៅក៏ចោលកំប៉ុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពតបកថាដែលខ្លួនបំរុងគេថាទ្រព្យគេគឺមិនខ្ចីយកដាក់ប្រឡងនេះគេទឹកបំរុងចែងចាយចែកគ្នាថាដូច្នោះនៃរស់រូបរស់ស្រីគួរតែគិតអានិច្ចាផ្លាប់ទៅជាខ្មោចអាបោវេទនាអត់មានអ្នកអាណាជួយកំណត់ទៅផងឡើយគេជួយកំណត់ប្រដំទីវិជាគេមកវិញអស់មានតែសល់មានតែទៀនមាននោះទៅនឹងបានជាស្វៀនចម្លងជាទុកជាក្តារជាវាយជាឆ្លងរួចងំរំលងវាវត្តសង្សារមហាធំធេងវិញខុសត្រូវញោមណាហើយចឹងមានប្រដំនឹងទៅពុទ្ធសាសនាថាទឹកបាសមន្តទីរាមយ៉ាងមីរាតេភិជាណាងតាំងតោហោតេអត្ថាយនោយន្តតតិយតេអេរមៀតតកោលោកោជ្រាយមរណិអ្នកចនីរេទេវតិណេនតណាងហោតេតនីភៈតាំងបើភ្លើងឆេះផ្ទះយើងប្រលត់ភ្លើងមិនឈ្នះមានកណ្ដាលទ្រពពីវាទៅគេលោសោពីឆេះទៅលើនឹងទីងទឹកធ្វើដានជនរទទួលទីនយ៉ាងណាមិញដល់ភ្លើងឆេះអស់ទៅវាមែនយើងទៅមាសទៅទីងទឹកក៏រស់ទីទទួលទីនអាយរូបរាងកាយយើងក៏ភ្លើងឆេះដែរយើងមិនអាចប្រលត់បាននេះភ្លើងឆេះខ្លាំងបំផុតភ្លើងទីបិឆាឥឡូវនេះវាឡើងមករួលយើងបដាបដាយរួលឲ្យមុខយើងជួញរួលឲ្យខ្មិចបាក់រួលឲ្យស្រក់ឲ្យវាស្កឹងហើយចឹងរួលទីបំផុតឲ្យយើងនឹងចូលទីបិឆាបាត់ឆ័យយន្តមែនតែនមិនអាចប្រលត់បានទេភ្លើងជ្រាបជាទីមរណៈឲ្យបានតែមិនអាចប្រលត់បានមានតែតាមទ្រពពីវាតាមទ្រពពីវាគឺធ្វើម៉េចគឺធ្វើបងសន្តានធ្វើប្រំទៅរបៀបម៉េចដូចអញ្ចឹងក៏ຕົកក្នុងធនាគារព្រះញោមធនាគារគេបច្ចុប្បន្ននឹងក៏ຕົកបាយបានតរាល់ឆ្នាំនឹងនេះជាប់ក្រោយគេលែងឲ្យបាយតាធនាគារពុទ្ធសាសនាក៏ຕົកឲ្យអាណាពុទ្ធជាតិមកបាយបានវិញញោមណាបានន័យថាញោមស្លាប់ទៅនឹងគេរឿងឲ្យទៅកើតកន្លែងមានទ្រព្យសម្បត្តិនឹងឲ្យបានរាប់កាប់ទៅមុខទៀតផងហើយចឹងយើងធ្វើបន់នឹងគឺដាក់ចូលធនាគារព្រះបើកបានរស់រាល់ជាតិញោមហើយចឹងការធ្វើបន់នឹងបតាណាស់បានជិះយើងរួមសាមគ្គីគ្នាអញ្ចឹងបើយើងមិនបានធ្វើបន់ទេដោយអានោះ40ថ្ងៃជាតិមុនជាតិថៃញោមអត់ធ្វើបន់ទេក៏កំណត់ទុកដល់តែខ្លួនឯងស្លាប់ទៅចាប់តំណាតើជាអ្នកដើរសុំទានគេមកសុំទានដល់ព្រះខ្លួនឯងនឹងកូនទីវាយអោបោះចោលទៀតញោមឯណាក៏ព្រោះតែអីជាតិមុនកើតនៅព្រះនឹងជា40ថ្ងៃជាតិក្រោយជាអ្នកដើរសុំទានគេមកសុំដល់ព្រះខ្លួនឯងនឹងកូនវាយបោះចោលទៀតផងញោមឯណាហើយចឹងអត់មានអីជួយបានទេតែមិនមានបំទេអត់អាចកើតជាមនុស្សទេតែថៃមួយទៀតថាអញជឿអញបាច់ធ្វើបុណ្យឯងកប់កំណប់ទុកជាតិក្រោយអញមកកាយអ្នកមានដដែលកប់ទុកជាតិក្រោយកើតទៅជាពស់ខ្លាំងទៅនៅខ្វិនទៅលើកំណប់ទ្រពនៅសម័យថ្ងៃមួយគេឆ្ងល់ទៅសួរព្រះអង្គព្រះអង្គហើយខ្លាំងមួយនៅលើកំណប់មិនទៅណាផងនោះមកពីអីបងថានឹងសាច់ថៃជាតិមុនក៏កប់កំណប់ទុកហើយតបោកនឹងកំណប់របស់គាត់មិនយូរប្រមាណញោមមកខ្លាំងនឹងងាប់ទៅគេកាត់ដបងឃើញកំណត់មែនគេធ្វើមកទៅទីដែលឲ្យខ្លាំងនឹងគេអាណិតណាញោមកណេះស្រីថៃមួយទៀតក៏ຕົកដែរស្លាប់ទៅកើតជាបាត់កណ្ដោរកាយរួមទៅណៃមកកំណត់ទ្រពនឹងទៀត
ថ្ងៃមួយទឹកភ្លៀងបាក់ដីហូរទៅក្រដាល់ទាំងអណត់ត្រត់ចូលទៅលេបាក់ទៅអញ្ចឹងកំណត់ទុកនឹងវាមិនបាក់មែនក៏ប៉ុន្តែកុំភ្លេចថាកើតជាមនុស្សជំនគ្នាថ្ងៃហ្នឹងអាស្រ័យបងនេះបើអត់បងនេះទៅក្រដាល់ទៅពុះខ្លាំងអញ្ចឹងបាទអញ្ចឹងអាស្រ័យបងដែរអញ្ចឹងបានគេប្រមូលដាក់ទឿនជារៀងរាល់ឆ្នាំហ្នឹងដោយការប្រាំមគីនេះពីជំនាន់ព្រះញោមអ្នកធ្វើបងឲ្យមានបានក្នុងជីវិតនឹងផ្ទាល់ផ្ទាល់បច្ចុប្បន្ននឹងផ្ទាល់មិនខ្វះទេទៅកតបរមមហាក្រជាងគេបំផុតណាញោមបានធ្វើបុណ្យជាមួយគេម្ដងដែលបច្ច័យឲ្យលោកមហាណាដែលពេញបានលោកទៅភ័យទេបានព្រះបានព្រះមកយើងមកធ្វើបុណ្យម្ដងកាត់ជាថ្ងៃនឹងបច្ចុប្បន្នរកទីក៏មានបានកាត់កាយវាក៏អាស្រ័យបុណ្យយើងធ្វើបច្ចុប្បន្ននឹងចឹងដែរញោមណាអាយ៉ាងឃើញថាសំគួរហើយបងប្អូនយើងធ្វើថ្ងៃនេះសំស្របទៅតាមគោលបំរើលោកតាថាសន្តរាកថាមកនោះគឺច្បាស់ជាងចឹងមែនហើយគឺដើមបីមេត្តាបិតាផងដើមបីខ្លួនយើងផងស្លាប់មកតែមានទឹកប្រកបឯងមិនដឹងថ្ងៃណាបើអញ្ចឹងទេមានតែសំបងប្អូនអាយបងប្អូនក៏សារនៃការឡើងមកពីការកម្លាំងសាមគ្គីវិរិយៈភាពដ៏ស្មាក់ស្មោះរបស់ប្រជាពលរដ្ឋនៅក្នុងដែនដីនឹងថ្ងៃនេះសូមអរគុណជូនដល់បព្វការរៃជំខ្មោចមុនខ្មោចក្រើ100ជាន់1000ជីវិតកំណាតកាទីណាជីវិតយតាណាខំចិត្តចែកសោវាព្រះអ៊ីពេកៅកងដែលយើងមិនបានតាំងតំណែងគាត់ទៅនៅទីណាសូមផ្ដល់ប្រពន្ធទីព្រះកោអមអញព្រមយងយៈដែលមានផ្នែកទឹកបច្ចៈទឹកនឹងជួយប្រាប់ជួយតំណែងបងតឡប់ទៅចៃនៅទីរោងនឹងនៅខាងវត្តនៅនៅខាងទៅស្វាយជាដើមនឹងជុំវិញនឹងគឺបច្ចុប្បន្នមិនអត់សូមបទីផលនេះទៅឲ្យដល់មេត្តាបិតាម៉ែអើយម៉ែឯងទទួលយកទៅបងកូនមកម៉ែនៅរឿងនឹងឃើញកូនធ្វើអំពើល្អអញ្ចឹងមិនដឹងម៉ែសប្បាយចិត្តប៉ុណ្ណាទេអាយឡាអាយឡាមើលរស់ឃើញកូនធ្វើអំពើល្អមិនដឹងឲ្យឯងសប្បាយចិត្តប៉ុណ្ណាឥឡូវនឹងឲ្យម៉ែឲ្យកូនមានលុយមានកាក់ឲ្យម៉ែជាម៉ែឆ្លាប់បាត់មិនបាននៅទទួលរបស់ពីកូនឥឡូវកូនអាចជូនម៉ែបានទេមានតផលបំនឹងហើយទៅតាមជួយម៉ែឲ្យម៉ែរួចចាក់ទុកម៉ែណាបានសម្បត្តិទឹកហើយគាត់មិនដឹងទេឲ្យទេវតានឹងជួយប្រាប់ដំណឹងតាមការគួរទៅចុះអាពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញមករួមរួមជួបជុំនឹងតញ្ញាធម៌តែដីមេភូមិមេឃុំមេស្រុកនិងតកងឆ្លងលេខណាយោទិលគ្រូអ្នកគ្រូសាស្ត្រាចារ្យកវីបណ្ឌិតនិស្សិតបញ្ញវន្តព្រមទាំងអនុជនបច្ឆាជនកុមារាកុមារីយុវជនយុវតីទាំងតូចទាំងធំក្នុងជំនុំអង្គប្រជុំមហាបតាក្នុងបញ្ញាតាក្នុងវេលាគ្រានេះសត្វតែជាអ្នកមានពុទ្ធមានអតជនប្រកបដោយប្រសាទប្រមនោសញ្ចេតនាជ្រះថ្លាផលផុសរបស់ចេញពីហតិយៈវត្ថុទោះមាន100ចេញ100មាន200ចេញ200មាន1000នៃសព្វយ៉ាងដាក់បីកើតជាបុណ្យនៃឡើងក្នុងថ្ងៃនេះរួមទាំងការស្ដាប់ខោទេសនាដោយគោរពស្គមឲ្យចាប់ជាតិនេះតទៅមុខនឹងកុំឲ្យជួបអាការក្រការសត្វការព្រោះការប្រាតោយ៉ាងលំបាកវេទនាកំព្រាកំសត់ឡើយកាជាតិណាណាឲ្យស្គមមានកាជាតិណាណាបើមានកូនសត្វតកូនប្រកបដោយប្រឡងធរជូនពរលោកយាយណាចាប់ជីវិតនឹងកំទៅរੂឲ្យសោះចាប់ជីវិតនឹងតទៅមុខលែងទៅប្រែតលែងទៅអសុរកាយលែងទៅនរឆានកើតជាមនុស្សទេវតាមនុស្សទេវតាបើមានកូនសត្វតកូនប្រកបដោយប្រឡងធរឲ្យជាពិសេសកើតជីវិតណាណាកុំឲ្យស្គាល់លិទ្ធកុំឲ្យស្គាល់ល្ងងឲ្យសោះឲ្យបានតែចេះដឹងគឺស្វាងតាំងពីបច្ចុប្បន្នរៀងរៀបរាល់ដល់លោកខាងមុខ
ហើយពុទ្ធបរិស័ទទាំងក្មេងទាំងចាស់ចង់ប្រាថ្នាឫសក្នុងបច្ចុប្បន្នក៏សូមរោស្រីមានបានកាត់កាលវិវលគុំត្រជាតជុំប្រងរតកថាមហាបតាជាគុណពេកសូមអង្គវិញ្ញាណដល់ទេពនិកោអមរទេវតាភូមិទេវរុគទេវអរិយទេវអកាសទេវទេវតាដែលឋិតនៅងារទីព្រៃភ្នំនៃគុំចិនបុតបរិវត្តតាមពីជលសាស្ត្រទឹកបឹងបួជួរទលេក៏គង់ត្រីជុំចោចច្រកជ្រោះជ្រោះចលងដល់អូរឬក៏ឋិតនៅងារទីខាត់ខានបរិសីមាតៈសាលារាមប្រាំងព្រះវិហារតំណងប្រជាដីនៅទីកន្លែងហ្នឹងដែលដីនៅជុំវិញនឹងជួយតាមបីបាច់ថែរបាញាតញោមនឹងទៅណាមកជំនាញព្រមមកជួយតាមថែអាតាលោតជីឡានមិនក្លាប់មិនភ្លុកជីទុកក៏មិនលងមិនលិចឲ្យទៅទេវតាតាមថែអាតាបានសុខចម្រើនដោយសេចក្តីប្រាថ្នាញោមណាការផ្លាស់ផ្លាយតម្ដាញរៀបរាប់មកប៉ុណ្ណេះក៏ល្មមសំគួរនឹងបញ្ចប់អេវ៉ាំង